ពូឃើញក្មួយក្មួយខ្លះទៅតែមកថ្មីពូដឹងថាក្មួយមិនទាន់យល់ពីធម៌ទេអញ្ចឹងព្រឹកហ្នឹងពូចង់រំលឹករឿងធម៌នឹងឡើងវិញដើម្បីឲ្យក្មួយមានមូលដ្ឋានក្នុងការពិចារណារឿងផ្សេងផ្សេងទៀតគឺក្មួយត្រូវទៅយល់ធម៌នឹងជាមុនសិនទី1គឺពូចង់រំលឹកក្មួយថាគេក៏ដោយយើងក៏ដោយពេលនិយាយពីអ្វីមួយទៅមានរូបអារម្មណ៍នៃរបស់ដែលយើងចង់និយាយនោះនៅក្នុងអារម្មណ៍យើងរូបអារម្មណ៍អានេះរូបគឺមើលឃើញរូបដល់ពេលវានៅពីក្រោយវាអត់ឃើញអញ្ចឹងគេហៅរូបអារម្មណ៍យើងសម័យឃើញរូបអារម្មណ៍អានេះរូបអានេះដែលយើងសម័យឃើញគឺរូបអារម្មណ៍នៅពីមុខអញ្ចេះរូបយើងមើលឃើញរូបដល់ពេលក្រោយអញ្ចេះគឺរូបអារម្មណ៍ពេលយើងនិយាយអ្វីមួយគឺថាយើងត្រូវតែមានរូបអារម្មណ៍អំពីរបស់ដែលយើងនិយាយនោះទាំងយើងហើយនឹងគេនិយាយមកចង់ដែរតែយើងរាវទៅវាអត់ឃើញអត្ថិភាពអត់ឃើញអត្ថិភាពរបស់នោះទេយើងមើលមុខលៀមមិនចេះអាគាត់នេះគួរទេយ៉ាងនិយាយពីក្បិលដល់ពេលរាវក្នុងរូបអារម្មណ៍ទៅអាក្បិលនឹងដឹងមិនផងយល់ទេអញ្ចឹងបើអ្នកណានិយាយគ្មានរូបអារម្មណ៍ទេមានន័យថាបុគ្គលនោះនិយាយពីរបស់មួយដែលវាអត់មានយល់ទេរបស់ដែលមាននឹងគេហៅអត្ថិភាពយល់ទេអត្ថិភាពហើយនិយាយស្អីឲ្យអាស្អីនោះវាមានអត្ថិភាពផងមើលយល់ទេហើយនិយាយពីចិត្តនឹងជាស្អីអត្ថិភាពចិត្តនឹងមានណ៎អត់ចិត្តនឹងមានបើមានអញសុំដឹងសភាពលក្ខណៈរបស់ចិត្តនឹងបន្តិចមើលអញសុំដឹងសភាពលក្ខណៈយល់ទេបើហើយនិយាយពីក្បិលស្អីក្បិលតែអញចាំក្បិលបើអញសុំដឹងពីសភាពលក្ខណៈរបស់ក្បិលបន្តិចមើលរូបរាងវាល្មិចមុខមាត់វាល្មិចវាស៊ីអីវាស៊ីអីយ៉ាសភាពលក្ខណៈយល់ទេហើយនិយាយអីឲ្យអាស្អីដែលហែងចង់និយាយនោះហែងកំពុងតែនិយាយនោះវាមានផងមើអានោះអត្ថភាពឲ្យវាមានឲ្យវាមានអានោះផងយើងចង់និយាយប្រាប់វាថាឲ្យនិយាយអីឲ្យអាស្អីនោះអត់មានអត្ថភាពផងមើបើមានអត្ថភាពច្បាស់ណាស់ហែងត្រូវតែស្គាល់ពីសភាពលក្ខណៈរបស់អត្ថភាពនោះហើយយល់ទេយើងក៏ដែរគេក៏ដែររៀបហាមន់និយាយត្រូវស្គាល់អត្ថភាពនោះត្រូវឲ្យមានអត្ថភាពនោះយល់ទេយើងនិយាយយើងដួចទៅរកស្អីមួយដែលយើងចង់និយាយនោះយើងស្គាល់អានោះច្បាស់លាស់យល់អត់អានឹងគេហៅគ្រប់ទឹកវាអត់ស្គួតវាអត់អវិជ្ជាយល់ទេរាល់ថ្ងៃលោកសង្ឃរាល់ថ្ងៃបុត្រវងសានសុជាសានឯងសោះស្គួតនោះទៅសួរមើលចិត្តស្អីអត់ដឹងផងចិត្តនឹងចិត្តអាចិត្តនឹងគ្រាន់តែជាពាក្យទេបានក្នុងអារម្មណ៍យល់ហើយចិត្តជាស្អីយើងចិត្តគឺជាវិញ្ញាណវិញ្ញាណគឺជាខ្សែកម្លាំងដែលចេញពីកលាបវលហើយប្រែជាដឹងយល់ទេហើយសួរបុត្រវងមើលចិត្តស្អី
ចិត្តជាធម្មជាតិដឹងអាធម្មជាតិនឹងស្អីអាធម្មជាតិនឹងស្អីអត់ដឹងបើអត់ដឹងនាំគ្នានិយាយមានឈួតយល់ទេមិនបានក្មួយឯងមិនហ៊ានថាស្គួតហ៊ានថាហ្មងគឺថានិយាយរបស់មួយអារបស់នោះអត់ដឹងលក្ខណៈវាមិនផងអញ្ចឹងមានន័យថាមានន័យថាវាអត់មានអត្ថភាពទេយល់ទេមានន័យថាហែងឈួនហែងនិយាយរបស់មួយដែលវាហែងអត់ស្គាល់សភាពលក្ខណៈវាអញ្ចឹងមានន័យថាវាអត់មានអត្ថភាពទេបើមានអត្ថភាពហែងស្គាល់សភាពលក្ខណៈវាយល់ទេអត្ថភាពគឺមានន័យថារបស់មួយវាមានអត្ថភាពវាឡើងក្នុងលោកវាមានអត្ថភាពតែមានអត្ថភាពគឺត្រូវតែស្គាល់ពីសភាពលក្ខណៈអ្នកដែលនិយាយពីអត្ថភាពនោះត្រូវតែស្គាល់ពីសភាពលក្ខណៈហើយយើងវាមិនស្គាល់អត្ថភាពនោះអញ្ចឹងយើងសួររកសភាពលក្ខណៈនៃអត្ថភាពនោះដើម្បីឲ្យយើងរាវរកក្នុងអារម្មណ៍យល់របស់យើងឲ្យឃើញអត្ថភាពនោះយល់ទេអានឹងគេហៅគ្រប់ទឹកអវិជ្ជានឹងគឺអញ្ចឹងគឺវាអត់គ្រប់ទឹកអញ្ចឹងពាក្យកណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះពុទ្ធនឹងគឺសត្វអវិជ្ជានឹងឡើងមកទេសនាច្រើនណាស់អវិជ្ជានឹងស្អីគឺវាអត់ស្គាល់អត្ថភាពនឹងព្រោះនឹងឯងជាខ្លួនវាចិត្តនឹងឯងខ្លួនវាចិត្តនឹងគឺយើងមនុស្សណាដែលមិនស្គាល់ខ្លួនឯងគឺឈួតគឺអវិជ្ជាមែនអត់យើងគិតមើលអត់ស្គាល់ខ្លួនឯងផងយល់ទេហើយអត់ស្គាល់ខ្លួនឯងផងធ្វើបន់ឲ្យបានឡើងឋានសួគ៌ឋានអីហែងស្អីព្រលឹងក៏មិនព្រលឹងអាត្មាក៏មិនអាត្មាអត្តាក៏មិនដឹងស្អីចេះធ្វើបន់ដែរមិនឈួតគិតមើលឈួតដែរពូអត់ចឹងណាពូនិយាយអីមួយពូស្គាល់ពីអត្ថភាពដែលពូចង់និយាយនោះពូនិយាយថាខ្ញុំពូស្គាល់ថាខ្ញុំជាស្អីពូស្គាល់ក្នុងអារម្មណ៍យល់របស់ពូថាសបកនេះគឺមិនមែនខ្ញុំទេយល់ទេពេលងាប់ទៅខ្ញុំនឹងទៅទៀតអាខ្ញុំនឹងស្អីខ្ញុំគឺចិត្តអាចិត្តនឹងមានសភាពលក្ខណៈម៉េចសភាពលក្ខណៈវាគឺវិញ្ញាណវិញ្ញាណជាស្អីវិញ្ញាណជាខ្សែកម្លាំងឲ្យប្រែជាដឹងខ្សែកម្លាំងចេញមកពីណាពីកលាបៈវិលកលាបៈនៅណានៅសូលផានដីយល់ទេឲ្យវាដឹងអញ្ចឹងណាគេហៅគ្រប់ទឹកមានន័យថាវាអត់អវិជ្ជាទេអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណនេះនេះអវិជ្ជានេះសត្វណាដែលមិនយល់ពីខ្លួនឯងទេសត្វនឹងនៅក្នុងអវិជ្ជាអវិជ្ជានឹងស្អីអវិជ្ជាឈួតសត្វនឹងដឹងទៅរួចហើយ 100% គឺហ្គេមគេលេងអញ្ចឹងសត្វណាដែលស្គាល់ខ្លួនឯងសត្វនឹងអស់អវិជ្ជាថ្នាក់គិតឃើញយល់ទេតាមមិនស្គាល់អានឹងកំភៃតដោពលមកផឹបអលិញពីចការនឹងតគិតមិនយល់គឺខ្សែកម្លាំងនឹងវិលប្រជាំងក្នុងអារម្មណ៍វាគឺអត្តាពេញទំហឹងដល់ពេលអញ្ចឹងវាមិនស្គាល់ខ្សែកម្លាំងនឹងវាមិនដឹងថាខ្សែកម្លាំងវិលប្រជាំងដល់ពេលដោពលមកផឹបអាខ្សែកម្លាំងគិតត្រូវនៅនឹងទាំងអស់យល់ទេអារម្មណ៍វាត្រូវទោះបីហែងដឹងឃើញមនុស្សអាលើលើចឹងអានឹងធៀតយល់ទេទោះបីហែងដឹងជាធៀតក៏ដោយប៉ុន្តែសេចក្តីពិតកម្មអត់ទាន់ប្រែមកជាធៀតទេហេតុអីបានថាកម្មអត់អាចប្រែមកជាធៀតបានទេ
សភាពលក្ខណៈរបស់កម្មមិនអាចคลายជាធាតុបានទេម៉ាកាឡូម៉ែត្រហើយអាចធ្វើមិនឲ្យคลายជាម៉ាកាឡូក្រាមបានទេគិតឲ្យយល់មើលម៉ាកាឡូម៉ែត្រប្រវែងពីនឹងទៅកំពង់ធំ150គីឡូឧទាហរណ៍ហើយហើយធ្វើមិនឲ្យទៅជា150គីឡូក្រាមគីឡូក្រាមទម្ងន់អានេះប្រវែងហ្នឹងអានោះកលាបវលមកចេញកម្មហ្នឹងយល់ទេកម្មមិនខ្លាចជាធាតបាននេះធាតនេះយល់ទេកម្មមិនអាចប្រែមកជាធាតបានទេអញ្ចឹងបានពូនិយាយថាថ្មីបាត់តែហែកដឹងតាមទ្វាទាំង5ជាធាតប៉ុន្តែសភាពពិតគឺកម្មអត់ទាន់ប្រែមកជាធាតទេយល់ទេតែហែកមានអារម្មណ៍អញគឺខ្សែកម្មគេវិលអញ្ចឹងឯងវិលអញ្ចឹងដល់ពេលគេដោពលមកអាគេដីថ្មីនៅនេះអារម្មណ៍គេត្រូវមកនៅនឹងទៅឯងអារម្មណ៍ខុសទៅនៅក្នុងអស់ទៅលិចទឹកងំហ្នឹងទៅស្ដាប់ធម៌មិនយល់យល់ទេមិនជួយខ្លួនឯងអាណាជួយបានបើតាំងពីអញថាទឹកលិចលោកមករហូតដល់ឡើយអញមានប្រហែល1នាទីដែរអញបយល់ជាប់ដឹងព្រឹកដល់ងាកដឹងបាត់ដល់ងាកបើពុតថារស់នៅកុំប្រមាទអញមានប្រមាទដែរជិត2ឆ្នាំហើយឲ្យបាច់ច្រាស់ផងបយល់ធម៌ផងទាំងយប់ទាំងថ្ងៃហើយវាមិនស្ដាប់ចិត្តអង្ហៃទឹកលិចលោកតាំងមកដើមទេងាប់ខ្លះទៅយល់ទេវាមិនជួយខ្លួនឯងអត្តាអត្តនោនេថោធន់នេះបើខ្លួនឯងមិនប្រឹងយល់ទេគ្មានអណាជួយអណាបានទេយល់អត់ក្នុងវគ្គ11វគ្គគេមលោកកៃហ្នឹងក្នុងវគ្គ11សត្វតែមានព្រឹត្តិការធំធំអញ្ចឹងប្រពុតត្រាស់ដឹងសត្វតែមានព្រឹត្តិការធំធំអញ្ចឹងប៉ិនគេសរសេរក្នុងកម្ពីនឹងអីខ្លះឥឡូវព្រឹត្តិការធំទៀតពូអ្នកមានបុណ្យចុះមកគឺព្រឹត្តិការធំធំមានទៀតគឺវគ្គទឹកលិចទៅតាហែងស្ដាប់ធម៌មិនយល់ទេគឺតាលិចងាប់ទាំងអស់ហើយចាំមើលមិនលិចងាប់ទាំងអស់ហើយគិតមើលអញខ្លួនមួយតឯងទេណាអត់មានប្រពន្ធមានកូនអីទេណាម៉ែឪក៏គ្មានដែរណាហើយលុយអញចាយមិនអស់ទេណាប៉ិនអញភ័យអញអាណិតហើយតាំងពីថ្ងៃថាទឹកលិចលោកហែងថាអញនិយាយខុសទឹកលិចលោកមិនមែនលិចតែពេលនោះទេយល់ទេព្រោះទឹកលិចលោកមកដល់តែអត់មានសមត្ថភាពគឺងាប់ទាំងអស់យល់ទេហើយបានសមត្ថភាពអូអញថាទឹកលោកហើយហត់មកភ្លាមណាបានសមត្ថភាពស្លាប់តាំងពីនោះមកដល់ឥឡូវអត់ទាន់បានសមត្ថភាពផងយល់ទេអ្វីដែលហែងដឹងជាធៀបហើយអ្នកឃើញតែលិចលោកត្រូវតែលិចភ្លាមបើលិចភ្លាមឯងស្អប់ធម៌មិនយល់បានសមត្ថភាពយល់ទេបើអត់បានសមត្ថភាពទេមិនងាប់ហើយយល់ទៅនឹងអត់គឺហ្គេមនឹងវាលេងអញ្ចឹងគឺវាលេងថាឲ្យខំវាស្នាហ្នឹងសេះទៅទឹកលិចលោកទៅពេលហ្នឹងហើយ2ឆ្នាំក្រោយហ្នឹងមកទុកពេល2ឆ្នាំហ្នឹងឲ្យវាស្អប់ធម៌យល់អត់ព្រោះវាត្រូវស្ដាប់បានសមត្ថភាពបានទឹកលិចលោកមកអត់ងាប់ហើយស្ដាប់មកទឹកហ្នឹងបានសមត្ថភាពទៅរួចហើយយល់អត់គិតហេតុផលរកការយល់
ការដឹងរបស់វិញ្ញាណគឺការគិតហេតុផលហើយយល់យល់ហើយគឺអញថាទឹកលេងលោកនៅពេលនោះគឺទឹកលេងលោកតែតាឥឡូវហើយរយៈពេល2ឆ្នាំអត់លេងអត់ឃើញលេងថាវាຕົកពេលហើយអញស្ដាប់ធោះហើយអញមានប្រហែលណាយើងគិតមើលអញបយល់រហូតទាំងយប់ទាំងថ្ងៃតាំងពីពេលនោះមករហូតដល់ឥឡូវចិត្តងប់ចិត្តរស់អញចង់បានអីមានណាអស់លុយឲ្យអញហួហែតពេញអញងប់ខ្លះទៅឲ្យវាដឹងខ្លួនអញចង់មកម្ដងណាក៏អញ្ចឹងនិយាយស្ដាប់មានមិនបានទេអញងប់ខ្លះទៅចាំមើលអញចង់មកក្រោយព្រះសាមេត្រីតាំងទីណាធឺនឹងទីណាយល់ទេគឺតែអញ្ចឹងអាសັດមកពីណាពីណីហ្នឹងមកពីកដៅមកពីកលាតមកពីនរកមកពីប្រេតអញ្ចឹងឃើញបានសម្បកមនុស្សស្មានតែមនុស្សដូចគ្នាវិញ្ញាណជាមនុស្សសម្បកជាមនុស្សគឺហៅមនុស្សសាក់មនុស្សសោហើយវាខ្លួនជាមនុស្សវិញ្ញាណជាប្រេតមនុស្សសពតោខ្លួនជាមនុស្សប៉ុន្តែវិញ្ញាណជាដេឆានមនុស្សដេឆានោខ្លួនជាមនុស្សប៉ុន្តែវិញ្ញាណជាសត្វនរកមនុស្សនិរយកោស្លាប់ធម៌មិនយល់ទេវិញ្ញាណសត្វទុគតិភពហើយពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះពុទ្ធសត្វទុគតិភពត្បល់ក្បាលគ្នាមកចាប់ជាតិជាមនុស្សច្រើនណាស់ខាត់អ្នកមានបុណ្យចុះពីព្រំលោកមកជួយសត្វក្នុងឱកាសទឹកលិចលោកជួយធ្វើម៉េចទៅជួយបញ្យលធម៌វាឲ្យយល់ឲ្យមានសមាធិឲ្យមានផ្លូវអារម្មណ៍ត្រូវកលាបៈនឹងវិលអញ្ចេះទៅវាវិលតាមកលាបៈហ្នឹងយល់អត់ដល់ពេលវាមានផ្លូវអារម្មណ៍ត្រូវពេលទឹកលិចលោកមកដល់វារស់កុំគិតជាធាតអញ្ចឹងអ្វីដែលហែងដឹងតាមទ្វារទាំង5ជាធាតអញ្ចឹងហើយប៉ុន្តែកម្មមិនអាចប្រែមកជាធាតបានទេកម្មប្រែមកជាធាតមិនទៅកម្មកើតមកពីកលាបៈវិលកលាបៈឈប់វិលអស់កម្មយល់ទេកម្មអញ្ចឹងលក្ខណៈរបស់កម្មអញ្ចឹងនេះលក្ខណៈមកធាតយល់ទេធាតអញ្ចឹងហើយកម្មកើតមកពីកលាបៈវិលដូចទាំងហ្នឹងទេវាវិលទេគឺហាញ់គឺហាញ់ឈោះក្បាលនោះវាវាលហើយអញ្ចឹងដល់ពេលទាំងហាឈប់វិលអស់អាកម្មហ្នឹងមិនអស់ទាំងហាលទេអស់កម្មទាំងហាជាធាតយល់អត់កម្មកម្មកើតមកពីរបស់មួយវិលនេះកលាបៈប៉ុណ្ណឹងឧទាហរណ៍ដល់ពេលបវលវុបដាច់កកទាំងអស់កម្មវាកាត់យល់ទេកម្មកម្លាំងយល់ទេអាណាមិនយល់ងត់ទាំងអស់អញប្រាប់មិនប្រឹងឲ្យយល់ទេជាពិសេសមីស័យស័យបកកែណាខាងដាំបាយស៊ីហ្នឹងខាងមើលកូនហ្នឹងអាណាជួយណាយល់ទេតែស្ដាប់មិនយល់ប្តីឲ្យជួយបានណាគ្មានអាណាជួយណាទេអត្តហេអត្តណោនេថោដៅណាឲ្យតែផ្លាប់លុតទៅទៀះហើយតាំងដល់ពេលដល់មកភ័យមកញ័រញ័រមកទៀតខឹងអញឆឹងទៅទៅទៀះវិញទៅមានខ្វល់អីងប់ខ្លួនឯងតាធ្វើឯងបានអញមានងប់អីជាមួយឯងអញក្តៅវិញចិត្ត2ឆ្នាំហើយបយលរហូតទាំងយប់ទាំងថ្ងៃ
យល់ទេឥឡូវអាចគិតមើលបើទឹកលិចលោកនៅពេលនោះណាហើយស្ដាប់ធរយល់ទេហាមួយខែកន្លងហើយ10ថ្ងៃហើយស្ដាប់ធរយល់ទេក្បាលហើយក៏ប្រកែមែនណាស្ដាប់តាំងពីនោះមកដល់ឥឡូវមិនយល់ផងគឺកម្មវារៀបចំជាឈុតឆាកអញ្ចឹងវាຕົកពេលឲ្យសัตว์អញ្ចឹងយល់ទេវាຕົកពេលឲ្យសัตว์ស្ដាប់ធរហើយអញដឹងដឹងអញថាកូនទឹកដឹងតែលិចលោកហើយទៅទៀតមកហើយទៅទៀតមកហើយកំឡាំងធាតភ្លើងចូលដីវិញហើយណាកូនកំឡាំងធាតនៃកលាបៈវិលកំឡាំងធាតដុំកលាបៈហ្នឹងធាតដុំធាតហ្នឹងមានធាត4ធាតដីធាតទឹកធាតភ្លើងធាតខ្យល់ធាតភ្លើងហើយនឹងធាតទឹកមិននៅជាមួយគ្នាទេណាក្មួយព្រោះវានៅជាមួយគ្នាទៅវាអ៊ុនអ៊ុនអាមួយក្តៅអាមួយត្រជាក់ចូលគ្នាទៅវាអ៊ុនអ៊ុនយល់ទេបើធាតដីនៅទាំងសងខាងនៅទាំងខាងភ្លើងនៅទាំងខាងទឹកបើនៅខាងភ្លើងទៅពលពលមកឃើញអញឃើញព្រំភ្លើងផ្ទុះហើយបើនៅខាងត្រជាក់ទៅឃើញដីត្រជាក់ដែរនៅឋានប្រច័ណ្ឌឯនោះដីវាត្រជាក់ខុសពីដីឋានមនុស្សហ្នឹងយល់ទេចោលក៏ដែរនៅទាំងសងខាងនៅទាំងខាងភ្លើងផងនៅទាំងខាងទឹកផងខ្យល់នៅខាងភ្លើងងះយល់ទេនៅខាងត្រជាក់ខាងកម្លាំងធាតុទឹកចោលត្រជាក់ស្រួលនៅខាងភ្លើងងះកម្លាំងធាតុទឹកហើយនឹងកម្លាំងធាតុភ្លើងអត់នៅជាមួយគ្នាអញ្ចឹងទេណាក្មួយវានៅមកខាងម្នាក់កម្លាំងធាតុភ្លើងដែនទុក្ខតិភពអញ្ចឹងបានសัตว์ដែលធ្លាក់នរោវាក្តៅណាស់ព្រោះវានៅក្នុងដែនកម្លាំងធាតុភ្លើងយល់អត់ហើយឥឡូវហ្នឹងពួកហែងនាំគ្នាផ្វេះកកាយគោះយកប្រេងកាតគោះយកហ្គាសគោះយកឧស្ម័នផ្សេងផ្សេងយកមកដុតឡើងទៅលើឯងស្មានតែអីហើយស្មានតែធាតយល់ទេតាមពិតកម្លាំងធាតទេយល់ទេកម្លាំងធាតវាមានកម្លាំងសុទ្ធនៅត្រូវពីក្រមវាហើយមើលអត់ឃើញអាកម្លាំងសុទ្ធនោះបើហើយមើលឃើញកម្លាំងសុទ្ធនោះហើយមើលឃើញខ្លួនឯងបាត់ហើយវិញ្ញាណនោះយល់ទេហើយមើលអត់ឃើញទេហើយមើលឃើញតែកម្លាំងធាតដល់ពេលឃើញកម្លាំងធាតហើយស្ទុះទៅយកកម្លាំងធាតនោះមកតាមពិតអាហែងយកធាតទេប៉ុន្តែអានោះកម្លាំងធាតទេយល់ទេហើយទាញធាតនោះមកវាដោយកម្លាំងសុទ្ធនោះធ្វើខើមកហើយដុតហុយឡើងទៅលើអាកាសហើយហើយល្អូថាព្រះអាទិត្យក្តៅអាព្រះអាទិត្យពលឺប្រជុំចើមអញក្តៅរបល់យកអីពន្លឺយល់ទេអត់មានក្តៅទេប៉ុន្តែវាបាញ់មកអញ្ចឹងមកវាកាត់ស្រទាប់អាដែកច្រេះហុយផ្សែងអីហែងដុតឡើងទៅលើនោះដល់វាពលឺវាចាំងមកវាកាត់អានឹងមកក្តៅហែងនឹងទៅយល់ទេដល់ពេលឥឡូវកលាបៈនឹងវិលរៀបចំវាទាញកម្លាំងធាតវាមកវិញអញ្ចឹងបាត់ផែនដីនឹងក្តៅខ្លាំងណាស់យល់អត់
វាទាញកម្លាំងធាតុវាមកវិញអញ្ចឹងហើយគិតឃើញតែទឹកឯងហើយគិតឃើញតែទឹកឯងទឹកអត់មកផងយល់ទេប៉ុន្តែហើយក្តៅចិត្តងាប់នោះកម្លាំងធាតុភ្លើងចូលវិញចូលផែនដីវិញហើយនោះកម្លាំងធាតុភ្លើងនៅក្រោមយល់ទេហើយកម្លាំងធាតុដីវានៅជាមួយអាកម្លាំងធាតុភ្លើងនោះបើផ្ទុះមកមិនឃើញភ្នំភ្លើងផ្ទុះមកឃើញដីឯងយល់ទេរួចហើយបានទឹកទឹកហើយនឹងភ្លើងនៅជាមួយគ្នាបានទេភ្លើងចូលផែនដីវិញហើយក្តៅចិត្តងាប់នេះយល់ទេហើយដុតឡើងទៅលើឥឡូវវាមកវិញហើយវាចូលផែនដីដែលវារៀបចំផែនដីថ្មីហើយអាភ្លើងចូលហើយដល់ពេលវាសារនឹងទឹកមកហើយកូនយល់ទេមិនកាពីមុនណាតែជាក់ស្រួលណាព្រោះដីវាតូចទឹកវាធំនគរគោកធ្លោកនោះមុនគេដល់ពេលចង់វាដីវាតូចដល់ពេលតណ្ហាមនុស្សចង់បានដីស្រីឃ្លានដល់ពេលអញ្ចឹងរីងទឹកទៅកាត់អាមេរិកទៅកាត់អាមប្រាំងទៅកាត់កាត់ចែកកាត់កាត់បន្តទៅដល់ពេលវាជីកកកកកាយដីទៅភ្លើងកាន់តែខ្លាំងឡើងទឹកកាន់រីងទឹកកាន់រីងដីកាន់ធំយល់ទេដល់ពេលឥឡូវកំឡុងធ្វើភ្លើងចូលដីវិញហើយដើម្បីពង្រួមផែនដីវិញយល់ទេដល់ពេលកំឡុងធ្វើភ្លើងចូលហើយទឹកមកចាំមើលទឹកមករួមមកនៅនគរគោកធ្លកវិញត្រូវយល់ទេអញ្ចឹងកំឡុងធ្វើភ្លើងចូលហើយកូននៅសល់តែកំឡុងធ្វើទឹកទេមិនទាន់ចូលចាំមើលភាសាមកដល់ទឹកមកដល់ហើយអញដឹងតាមអីអញដឹងតាមវិបស្សនារបស់អញអញចិត្តបានឈានហើយអញបានឈានហើយនឹងទឹកលេចលោកគឺជាមួយគ្នាព្រមរក្សាលោកអ្នកមើលថែលោកហ្គេមគេអញ្ចឹងយល់ទេអញ្ចឹងបានថាកូនស៊ីបាយឲ្យស្រួលតស្ដាប់ធម៌យល់ទេរឿងទឹកហ្នឹងដឹងទៅលេចលោកហើយគ្មាននៅទេយល់ទេពួកវែកគេវែកវែកហ្គេមហ៎ដូចតុកតាតុកតាហ្គេមហ៎តុកតាប្រចាំងរឿងមកវាមិនចេញវែកវែកវាតែនឹងវែកទឹកលេចលោកអត់ត្រង់តុកតានោះចេញមកវែកវែកវាប៉ុន្តែខ្សែកម្លាំងប្រែជាដឹងហៅថាវិញ្ញាណវាដឹងក្នុងតុកតានោះយល់ទេក្នុងលោកនេះណាអត់មានធាតទេយល់ទេតុកតានឹងក៏អត់ធាតដែរតុកតានឹងឯងមើលឃើញធាតបានក្នុងលោកនេះអត់មានធាតទេយល់ទេអញ្ចឹងតុកតានឹងគឺកម្លាំងដែរប៉ុន្តែកម្លាំងនោះវាអត់ប្រែជាដឹងយល់ទេអត់ហៅថាវិញ្ញាណទេដល់ពេលហែងនេះខ្សែកម្លាំងប្រែជាដឹងអញ្ចឹងដឹងនៅក្នុងតុកតានេះនេះតុកតានេះនេះតុកតាគ្រប់គ្នាតុកតានេះយល់ទេហែងថាមនុស្សមែនតើថ្ងៃនេះអត់ទេមនុស្សអនត្តាមនុស្សមែនតែនមនុស្សអត្តាព្រះពុទ្ធថាក្នុងលោកនេះគ្មានអត្តាទេមានតែអនត្តាយល់ទេតុក្កតាមនុស្សយល់ទេវាលេងហ្គេមហ្គេមអីហ្គេមគិតហេតុផលរើការដឹងការពិតគិតហេតុផលយល់ទេអញ្ចឹងហើយបានត្រូវមានផ្លូវអារម្មណ៍ត្រូវជាចាំបាច់តែអត់ផ្លូវអារម្មណ៍ត្រូវគិតហេតុផលអត់បានទេយល់ទេមានផ្លូវអារម្មណ៍ត្រូវតល់តែស្ដាប់ធម៌យល់យល់អត់នឹងអាយពងពយល់នឹងយល់ទេអញ្ចឹងបានថា
ក្មួយត្រូវយល់ត្រូវស្ដាប់ធន់នឹងឲ្យយល់ឲ្យមានផ្លូវអារម្មណ៍ត្រូវអ្វីបាត់តែខ្លួនក្មួយដឹងខ្លួនខ្លួនជាធាតក៏ដោយប៉ុន្តែការគិតនឹងក្បាលវិញ្ញាណតែគិតនឹងក្បាលមិនធាតទេអញ្ចឹងក្មួយត្រូវគិតឲ្យមានផ្លូវអារម្មណ៍ត្រូវគិតធម៌ឲ្យយល់ឲ្យមានផ្លូវអារម្មណ៍ត្រូវពេលទឹកលិចលោកមណ្ដលផ្លូវអារម្មណ៍ត្រូវវាវល់ត្រូវកលាប៉ះហ្នឹងវាមកណែយល់អត់តើស្ដាប់មិនយល់ងាប់តើស្ដាប់យល់ងាប់ពុំដឹងជួយទៅម៉េចទេអស់លទ្ធភាពណាស់ក្មួយបើយល់ចិត្ត2ឆ្នាំមករហូតដល់ឥឡូវពុំមានធ្វើប្រហែពុំអត់ធ្វើប្រហែទេតែក្មួយទាំងអស់គ្នាតើបន្តិចទៅផ្ទះទៅបន្តិចនេះបន្តិចនោះបន្តិចនេះបន្តិចងាប់បន្តិចងាប់ហើយក៏មិនឆ្ងល់ផងអញអត់មានប្រពន្ធមានកូនអីទេអញចង់បានអីពីហែងអញមានដាក់ធុងលុយឲ្យហែងចូលលុយណាអញបយលធัวហែងអញមានដាក់ធុងលុយណាយល់ទេអញឲ្យបាយស៊ីទៀតឲ្យតែស្អាប់ធัวយល់ទៅពូចង់រំលឹកឡើងវិញអំពីរឿងធัวនឹងឲ្យក្មួយអញយល់អ្វីដែលក្មួយអញពាល់ត្រូវតាមទ្វារទាំង5យើងគឺជាវិញ្ញាណវិញ្ញាណពាល់ត្រូវតាមទ្វារទាំង5ទៅជាចមោះដាតកាយពាល់ត្រូវតាមទ្វារទាំង5ដឹងថ្នាក់ពាល់ត្រូវយល់ទេដឹងតាមទ្វារទាំង5ជាធាតទាំងអស់ដឹងតាមផ្នែករូបដឹងតាមទ្វារកាយទំនុនដឹងតាមទ្វារផ្នែកតរូបឯងយល់ទេដល់ពេលទំនុននេះដឹងតាមទ្វារកាយយល់ទេទំនុនជាធាតរូបជាធាតក្លិនជាធាតសម្លេងជាធាតក្លាបៈវិលមកចេញកម្មអត់មានសម្លេងទេយល់ទេអត់មានក្លិននេះក្លាបៈឈប់វិលអស់កម្មលីងយល់ទេកម្មអញ្ចឹងវាអត់មានក្លិននេះអត់មានទំនុននេះប៉ុន្តែវិញ្ញាណប្រើទ្វារកាយនេះដឹងខុសការពិតទេក្មួយឯងមើលផែនដីរាល់ថ្ងៃផែនដីកណ្ដែតកណ្ដែតកណ្ដាលលំហអណ្ដែតកណ្ដាលលំហបើផែនដីមានទម្ងន់ណាផែនដីធ្លាក់ទៅក្រោមហើយយល់ទេប៉ុន្តែវិញ្ញាណដឹងតាមទ្វារកាយមានទម្ងន់ប៉ុន្តែវិញ្ញាណគិតនឹងទ្វារខួរយល់ទេគិតឲ្យយល់ធัวគិតឲ្យយល់ថាហេតុអីបានផែនដីធ្ងន់យ៉ាងហ្នឹងហើយវាក៏មិនធ្លាក់ក្រោមយល់ទេក្មួយឯងដើរលើផែនដីរាល់ថ្ងៃនេះក៏មិនឃើញផែនដីធ្លាក់ក្រោមទៅអត់មានទម្ងន់ទេក្មួយប៉ុន្តែវិញ្ញាណប្រើទ្វារកាយដឹងច្រឡំទេថាមានទម្ងន់យល់ទេអត់មានទម្ងន់ទេប្រពុតប្រាប់កលាបៈមួយកលាបៈនៅណានៅស្នូលផែនដីកលាបៈមួយមានធាតដីទឹកភ្លើងចលហើយវិលប្រពុតប្រាប់ថាដុំកលាបៈនឹងវិលខ្លាំងក្នុងលោកនេះគ្មានកម្លាំងអីខ្លាំងជាងកម្លាំងកលាបៈវិលនោះទេវិលកើតដល់ត្រៃភពហើយគិតមើលទោះបីម៉ាស៊ីនភ្លើងដោយបរិមាណណូក៏ដោយក៏កើតពីកម្លាំងកលាបៈវិលដែរអញ្ចឹងកម្លាំងហ្នឹងធំជាងគេពពុទ្ធាក្នុងលោកនេះគ្មានកម្លាំងអ្វីស្មើនឹងកម្មឡើយយល់ទេហើយតាអាចារ្យលោកសង្ឃរាល់ថ្ងៃគាត់ថាគ្មានកម្លាំងអ្វីស្មើនឹងអំពើឡើយកម្មគាត់ប្រែថាអំពើហើយមើលសមហើយផលឲ្យគិតអំពើដើរហ្នឹងវាយគេវាយអីម្ដាយហ្នឹងអំពើអញ្ចឹងបន្តិចហ្នឹងគ្មានកម្លាំងអ្វីស្មើនឹងអំពើទេត្រូវទេគិតមើលត្រូវហើយគ្មានកម្លាំងអ្វីស្មើនឹងកម្លាំងកលាបៈវិលទេ
យល់ទេកំដោយសារដុំកលាបៈហ្នឹងជាដុំធាតុធាតុដីទឹកភ្លើងខ្យល់ដល់ពេលវាវល់មកវាចេញកម្លាំងធំវាស៊ីសងទៅលើកលាបៈហ្នឹងវាវល់ខ្លាំងឬតិចយល់ទេតើវាវល់ខ្លាំងគឺកម្លាំងវាឆ្ងាយឆ្ងាយទៅដល់ទៅដល់ពេញនោះអីវល់កាន់ខ្លាំងទៀតនោះត្រូវប្រវត្តិវល់កាន់ខ្លាំងទៀតត្រូវសុកយួនយល់ទេវល់ខ្លាំងមែនតើត្រៃភពកលាបៈនឹងប្រពុតថាវល់ខ្លាំងបំផុតហើយយល់ទេហើយដោយសារកលាបៈជាដុំធាតុដុំធាតុដីទឹកភ្លើងខ្យល់ពេលណាវាវល់ចេញមកវាចេញកម្លាំងធាតុកម្លាំងរបស់ធាតុយល់ទេអានេះមិនជាធាតុទេជាកម្លាំងធាតុអញ្ចឹងបានហើយប្រវល់វាអត់ចេញកម្លាំងធាតុយល់ទេវាចេញតែកម្លាំងសុទ្ធយល់ទេបើហែងរោបានដុំធាតុហើយយកមកប្រវល់ចេញនឹងកលាបៈយល់ទេប៉ុន្តែអានេះមិនមែនធាតុបានវាអត់ចេញយល់ទេកលាបៈនោះជាដុំធាតុដល់វាប្រវល់ចេញមកចេញកម្លាំងបោះធាតុយល់ទេហៅថាកម្មកម្លាំងរបស់ធាតុមើលឃើញយល់ទេកម្លាំងសុទ្ធមើលមិនឃើញទេប៉ុន្តែវាត្រូវនៅពីក្រោមកម្លាំងធាតុយល់អត់អវលចេញមកនោះគេហៅកម្មយល់ទេឥឡូវរបៀបនៃការកកើតពិភពលោករបៀបធម៌របៀបនៃការកកើតពិភពលោកហើយនឹងកកើតហែងកើតរបៀបម៉េចយល់ទេធម៌ហែងទៅយល់អានឹងកលាបៈមួយមានធាតុដីទឹកភ្លើងខ្យល់វិលចេញកម្មកម្មធំណាស់កម្មបច្ចយាកម្មជាហេតុកម្មជាហេតុនាំឲ្យកើតសង្ខារាសង្ខារាប្រែមកថាប្រតិកម្មយល់ទេសង្ខារាគឺប្រតិកម្មហើយដាក់ដៃចោលកណ្ដាលខ្នល់កណ្ដាលភ្លៀងកណ្ដាលខ្យល់ប្រតិកម្មវាកើតច្រេះកើតអីគាត់ហ្នឹងគាត់ប្រតិកម្មហ្នឹងប្រតិកម្មមានន័យថាវាកកើតឡើងយល់ទេប៉ុន្តែវាកកើតវាត្រូវតែមានស្អីមួយវាមិនមែនទៅទេកកើតឡើងចុងអានោះឈួតទេយល់ទេអត់មានស្អីផងក៏កើតទេគឺនិយាយចុងក៏ជឿដែរដូចយេស៊ូវថានៅទេគេកើតមកកើតអីអីទាំងអស់អានចុងក៏ជាជឿដែរយល់ទេដូចគ្មានក្បាលគិតទេកលាបៈវិលមកចេញកម្លាំងធាតុកម្មគឺកម្លាំងសុទ្ធនិងកម្លាំងធាតុកម្មបច្ចយាកម្មជាហេតុនាំឲ្យកើតសង្ខារានាំឲ្យកើតប្រតិកម្មយល់ទេប្រតិកម្មវាវិលយូប្រតិកម្មអាកម្លាំងវាប្រតិកម្មសង្ខារាបច្ចយាសង្ខារាជាហេតុនាំឲ្យកើតវិញ្ញាណហែងយល់ទេអញ្ចឹងហែងពេលនិយាយថាខ្ញុំជាស្អីខ្ញុំជាវិញ្ញាណនោះវិញ្ញាណជាខ្សែកម្លាំងផាត់ប្រែជាដឹងកលាបៈវិលចេញមកចេញកម្មនោះយល់ទេអញ្ចឹងត្រូវទុកវាឲ្យនៅជាកម្មចុងកុំមានអារម្មណ៍អញជាសត្វផ្លូវអារម្មណ៍ខុសវិលខុសសោយកម្មដល់ពេលងាប់ទៅសោយ
យល់ទេត្រូវទុកវាអវិលហ្នឹងគឺថាគ្រាន់តែដឹងបានហើយដឹងគឺគិតយល់គឺកុំមានអារម្មណ៍អញថ្លឹងគេថ្លឹងឯងក្នុងអារម្មណ៍តែមួយយល់ទេថ្លឹងគេថ្លឹងឯងក្នុងអារម្មណ៍តែមួយដូចពូសពថ្ងៃឯងគួរឯងគិតពូមានគុណធម៌លើសគេទាំងអស់សំបីតែក្មួយក្មួយរាប់ពាន់រាប់ម៉ឺននេះនៅជាមួយពូពូអត់មានអារម្មណ៍ចង់និយាយផងដោយគុណសម្បត្តិវាគុណធម៌របស់វានឹងដូចគប់ហ្មងពូអត់មានអារម្មណ៍ចង់និយាយផងអត់ដែលនិយាយពីក្មួយណាទេពូអត់មានអារម្មណ៍ចង់និយាយបើវាមនុស្សល្អឯងនិយាយមិនប៉ុណ្ណឹងវាមានគុណធម៌ទៀតជាងពូផងយល់អត់ហើយពូអត់មានអារម្មណ៍ចង់និយាយពីវាផងហើយចុះហែងមិនក៏មានអារម្មណ៍ចង់និយាយពីអញមកពីក្នុងអារម្មណ៍ហែងថ្លឹងហែងជាអារម្មណ៍ដល់ថ្លឹងអញជាសញ្ញាគាត់ល្អហើយប៉ុន្តែអត់មានអារម្មណ៍ទេអាហ្នឹងហើយថ្លឹងគេថ្លឹងឯងមិនក្នុងអារម្មណ៍តែមួយយល់ទេហ្គេមនេះជាហ្គេមសមាដឹងថ្លឹងគេថ្លឹងឯងក្នុងអារម្មណ៍តែមួយយល់ទេបានដឹងថាអូគុណសម្បត្តិរបស់គេហើយគុណសម្បត្តិរបស់អញគុណសម្បត្តិរបស់អញតិចជាងគេបើគុណសម្បត្តិរបស់អញតិចជាងគេដឹងក្នុងអារម្មណ៍អញ្ចឹងមានអារម្មណ៍ចង់និយាយគេហ៎និយាយដើមគេដែរហាមាត់និយាយមិនរួចទេយល់ទេប៉ុន្តែអ្នកហាមាត់និយាយពីអញរួចហ្នឹងសើតាគុណសម្បត្តិវាធំជាងហើយយល់ទេនរក់ទាំងអស់ព្រោះថ្លឹងគេថ្លឹងឯងក្នុងអារម្មណ៍អត់តែមួយយល់ទេវោកទៅវោកមកនិយាយគាត់ណាក្មួយឯងនៅជាមួយអញអញមានអារម្មណ៍និយាយផងអញមានអារម្មណ៍ថាវាល្អហើយដល់វាល្អហើយនឹងមានអារម្មណ៍អីនិយាយយល់ទេហើយគុណសម្បត្តិវាគុណធម៌វាតិចជាងអញផងអញអត់មានអារម្មណ៍និយាយផងហើយវានិយាយពីអញកើតពូ LDP ចេញពី LDP ទៅនិយាយពីអញចេះចោះចេះចោះអញនិយាយហ្នឹងតែថាអញទប់ស្កាត់ទៅហែងមិនឲ្យនិយាយណាអញមានទប់ស្កាត់ទៅហែងចង់និយាយទៅយល់ទេអាណានិយាយអានោះអ្នកសើកម្មទេយល់ទេអាណាខុសអានោះសើកម្មឥឡូវពូបញ្យលម្ដងទៀតអំពីរបៀបនៃការកកើតពីភពលោកហើយនឹងកកើតហែងកកើតអញកកើតគប់គ្នាយេស៊ូវគេថាគេបកើតយល់ទេអត់មានបញ្យលទេថាយេស៊ូវបកើតហ្មងព្រះពុទ្ធប្រាប់ថាតថាគតមិនអ្នកបកើតផែនដីទេប៉ុន្តែថាគតប្រាប់ពីរបៀបនៃការកកើតផែនដីហៅថាធរយល់ទេឥឡូវសាបកលាបៈមួយនៅស្នូលផែនដីកលាបៈជាដុំធាតមួយមានធាតដីធាតដឹកធាតភ្លើងធាតចលវល់ទៅចេញកម្មកម្មបច្ចយាសង្ខារាកម្មជាហេតុនាំឲ្យកើតសង្ខារសង្ខារជាហេតុនាំឲ្យកើតវិញ្ញាណឯងណាឯងយល់ទេសង្ខារនាំឲ្យកើតវិញ្ញាណវិញ្ញាណយល់សពវិញ្ញាណវាយល់សពយល់សពឃើញនាមរូបគេឲ្យឃើញរូបឯងពាក្យថារូបមួយម៉ាត់គឺធាតហើយយល់ទេមុនដំបូងវាកម្មទេអត់ទាន់ខ្លាចជាធាតទេយល់ទេស្រាប់តែវាយល់សពឃើញវាមានរូបឃើញនេះខ្ញុំនេះខ្ញុំជាស្អីខ្ញុំហ្នឹងអាហ្នឹងក្ដូបហ្នឹងយល់វាយល់សពហើយយល់ទេហើយខ្លួនវាជាស្អី
ខ្លួនវាជានាមនាមនឹងមានន័យថាម៉េចមានន័យថាមានឈ្មោះតែខ្ញុំទេប៉ុន្តែមិនដឹងថាខ្ញុំជាស្អីទេយល់ទេមនុស្សរាល់ថ្ងៃខ្ញុំជាស្អីខ្ញុំធ្វើបន់ឡើងឋានសួគ៌ខ្ញុំស្អីខ្ញុំនឹងអើបើហែងនឹងពេលងាប់ទៅណាពេលងាប់ទៅមិនយកទៅទុកផ្ទះផងហេអានឹងសបងហើយសបងអាណាទៅហើយអាទៅបាត់នឹងពីណាអាទៅបាត់នឹងខ្ញុំអញ្ចឹងកាលពីនៅរស់នោះអាសបងនឹងមិនហែងទេហើយចូលមើលមិនហែងទេហែងប្រឹងគូមុខគូមាត់អីខ្លាំងម៉េចយល់ហើយស្គួតទេហីយល់ទេឲ្យដឹងខុសដឹងត្រូវដឹងអាណាស្អីអាណាយើងអាណាមិនមែនយើងជាគូមុខគូមាត់ហើយមុខមាត់នឹងគ្នាមានចង់គូអីចង់សាក់ចមោះសាក់អីគ្នាមានចង់អីអាវិញ្ញាណនោះចង់វិញ្ញាណដឹងតាមទ្វារកាយវិញ្ញាណដឹងតាមទ្វារភ្នែកឃើញចង់ស្មានរូបនឹងគឺវាយល់ទេអវិជ្ជាគឺកម្មកម្មជាហេតុនាំឲ្យកើតសង្ខារសង្ខារជាហេតុនាំឲ្យកើតវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងឲ្យប្រែជាដឹងវានៅក្នុងសភាពកម្លាំងឲ្យប្រែជាដឹងវិញ្ញាណបញ្ញានាមរូបឃើញទេឃើញនាមទេឃើញនាមមានន័យថាវិញ្ញាណឥតដឹងខ្លួនទីទេវាជានាមហើយវានឹងសម្គាល់ថាសបកនឹងជាវាណាសបកនេះជាវាប៉ុន្តែខ្លួនវាជាស្អីនាមទេមានតែនាមទេយល់ទេចាប់ពីថ្ងៃនោះមកគឺលែងដឹងហ្មងលែងដឹងខ្លួនឯងជាស្អីលែងដឹងខ្លួនឯងជាវិញ្ញាណឯងពួកយកសបកឲ្យយកសបកថាជាខ្លួនឯងអញ្ចឹងអាខ្ញុំនឹងមានតែឈ្មោះទេគឺឥតដឹងថាខ្ញុំជាស្អីទេយល់ទេនាមរូបនាមរូបមានន័យថាវិញ្ញាណជាខ្ញុំហើយរូបជាវាយល់ទេរូបជាវាតាមពិតវាជាកម្លាំងសុទ្ធហើយប្រែជាដឹងយល់ទេឥឡូវវាយករូបជាវាហើយនេះខ្ញុំនេះនេះខ្ញុំប៉ុន្តែវានឹងគឺខ្ញុំទេយល់ទេមិននេះទេអានេះគឺរូបទេឃើញវាឈួតទេគាត់ថាប៉ុណ្្នឹងឈួតគេថាអត់ស្គាល់ខ្លួនឯងឈួតមនុស្សអត់ស្គាល់ខ្លួនឯងឈួតយល់ទេអត់ស្គាល់ខ្លួនឯងផងទៅធ្វើបុណ្យឡើងឋានសួគ៌យេស៊ូវធ្វើអញ្ចោះទៅមូស្លីមធ្វើអញ្ចោះទៅហិណ្ឌូធ្វើអញ្ចោះទៅពុទ្ធនេះធ្វើអញ្ចោះទៅយល់ទេសត្វតែជំនឿអត់មានយល់ទេយល់ទេចាប់ពីថ្ងៃដែលវិញ្ញាណយករូបជាខ្លួនវាហើយហៅខ្លួនវាថាខ្ញុំគឺនាមយល់ទេចាប់ពីថ្ងៃនោះមកគឺថាវិញ្ញាណវាយករូបជាវារហូតគឺថាវាអត់ដឹងខ្លួនវាជាស្អីរហូតទាល់តែព្រះពុទ្ធមកប្រាប់បានដឹងថាខ្លួនវាជាស្អីយល់ទេនាមរូបហើយឃើញរូបហ្នឹងពាក្យថារូបមួយម៉ាត់ហ្នឹងប្រែថាគឺធាតុរូបគឺធាតុហើយវាជាកម្មសោះនេះវាជាកម្លាំងសោះនេះកម្លាំងអាចប្រែមកជារូបក៏ដែរអាតនឹងហើយដែលពូនិយាយថាវាយល់សពទេហើយវានៅលើកលាំងកលាប៉នោះនៅលើផែនដីវិលហ្នឹងយល់ទេអញ្ចឹងហើយវាបានវាដើរលើផែនដីហងឯងដើរលើផែនដីយល់ទេបើផែនដីមានទម្ងន់ធ្លាក់ត្រកមឯងអានេះយល់ទេប៉ុន្តែវាដឹងតាមទ្វារកាយវាដឹងថាធ្ងន់ដឹងខោខាប៉ិតទេយល់អត់នាមរូបបញ្ញាសលាយតនៈនេះប្រហោងនេះដោយសារវិញ្ញាណវានៅក្នុងរូបវិញ្ញាណវារើរុះរើរុះរកប្រហោងដឹងរើរុះរើរុះមានភ្នែករើរុះរើរុះមានចមោះ
រឺរឺរឺមានតាជាតាជាតាជាហើយយូសបឃើញលឺយូសបឃើញសលេងយូសបឃើញរូបយូសបឃើញឃើញអីឃើញអីចឹងយូសបឃើញក្លិនយល់ទេវាយូសបឃើញតាមទ្វារទាំង5នោះហើយសាលាចតនៈនេះសាលាចតនៈគឺបហោងបហោងទាំង5សាលាចតនៈជាហេតុនាំឲ្យកើតខាសៈជាហេតុមានន័យថាជាម៉ែឪបង្កើតម៉ែឪអ្នកបង្កើតជាហេតុយល់អត់សាលាចតនៈជាហេតុនាំឲ្យកើតខាសៈមិនមែនខាសៈមាននៅក្រៅទេអានេះអ្នកបង្កើតយល់ទេវិញ្ញាណនៅក្នុងអានឹងតាមរយៈសាលាចតនៈវិញ្ញាណបង្កើតខាសៈយល់ទេហើយរាល់ថ្ងៃនឹកឃើញថាខាសៈនៅក្រៅយល់ទេខាសៈតាមត្រចៀកគឺសំឡេងខាសៈតាមភ្នែកគឺរូបហើយឃើញហើយស្មាតដើមឈើនៅក្រៅយល់ទេដើមឈើនឹងបង្កើតដោយភ្នែកហ្នឹងទេបង្កើតដោយវិញ្ញាណប្រើភ្នែកហ្នឹងបង្កើតដើមឈើទេយល់ទេអ៊ីមែនចឹងទេដើមឈើមាននៅក្រៅហ្មងរឹងក្បាលរឹងក្បាលរឹងក្បាលយោសោបឃើញទេបើមើលណាមុនដំបូងវិញ្ញាណបង្កើតនាមរូបនាមរូបបង្កើតសាលាចតនៈសាលាចតនៈបង្កើតភាសាភាសាវិញ្ញាណដឹងជាវេទនាតើវិញ្ញាណវិញ្ញាណភ្ញាក់ពីយោសោបភ្ញាក់នៅក្នុងយោសោបវិញ្ញាណដឹងជាអារម្មណ៍ចាប់ផ្ដើមភ្ញាក់អង្ការដំបូងដែរវាវិញ្ញាណទេវិញ្ញាណវាដេកលូទេដល់វាបកើសពគ្រប់អស់ហើយតើវ៉ាតើវ៉ាបកើតជាអារម្មណ៍យល់ទេវាដឹងភាសានោះជាអារម្មណ៍តើវ៉ាឃើញភាសានឹងងងអូយវាយប្តីវាយប្រពន្ធប្រាំងរោសៀងងងថ្ងៃចេះអង្គាយល់ទេឲ្យប្តីដេញរោភាសាហើយអាប្រុសប្រុសនឹងជាប់ន្ទាក់មិស្រីស្រីនឹងទៅដេញរោភាសាតានឹងទៅចុះនរួរទាំងអស់គ្នាទៅហ្គេមនឹងលេងដំណើរការហ្គេមលេងយល់ទេអ្នកស្ដាប់ធម៌យល់មួយបានដឹងទេបានដឹងថាភាសានឹងខ្លួនឯងបង្កើតទេលោកីតទេលោកីសពូនអញ្ចឹងរោស៊ីមរស់មកស៊ីមរស់ដេញក្នុងទៅយល់ទេមានផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវនឹងគឺមានន័យថាតផ្លូវអារម្មណ៍ផ្លូវអារម្មណ៍គឺយើងជាវិញ្ញាណយើងជាវិញ្ញាណដល់ពេលភាសាដែលវិញ្ញាណដឹងជាអារម្មណ៍នៅកងទុកទី7ឯណាវិញ្ញាណកើតនៅកងទុកទី3ណាហើយដាច់3កងទុកដាច់អីដាច់ខ្សែអារម្មណ៍យល់ទេវាមានតែខ្សែវិញ្ញាណវាអត់មានខ្សែអារម្មណ៍ដល់អញ្ចឹងវាអត់មានផ្លូវអារម្មណ៍ត្រូវយល់ទេដល់អត់ផ្លូវអារម្មណ៍ត្រូវវាគិតហេតុផលអត់បានយល់ទេកុំតែគិតហេតុផលស្អីគិតតែធ្វើម៉េចឲ្យបានកូនយើងស៊ីណាគ្រួសារយើងមានណាគិតហេតុផលមិនបានទេគិតខុសត្រូវបានទេយល់ទេព្រោះវាផ្លូវអារម្មណ៍ខុសផ្លូវអារម្មណ៍ខុសមានន័យថាពីខ្សែវិញ្ញាណនោះមកអារម្មណ៍ដាច់3កងនោះតអត់ជាប់ទេតខ្សែអារម្មណ៍ជាប់ទេស្ដាប់ធរយល់បានតជាប់យល់ទេដល់តជាប់និយាយអីអីទាំងអស់គឺគិតហេតុផលបានហ្គេមនេះហ្គេមគិតហេតុផលបានដល់ពេលចុងបញ្ចប់នេះនៃហ្គេមនេះគិតហេតុផលតើខំវាសនាហើយអ្នកឯងមកថាទឹកលេខលោកនឹងចង់បានអីខំវាសនាឈួត
ឬខំវាសនាចង់បានអីគិតហេតុផលយល់ទេអាណាគិតហេតុផលមិនបានទេងាប់ទាំងអស់ប្រឡងវគ្គហ្នឹងអញ្ចឹងយល់ទេហើយចេះគិតហេតុផលអត់ពូថាក្មួយបើពូមិនឃើញអីទេបើពូមិនឃើញអីទេពូទៅស្រែកប្រាប់ក្មួយឯងថាទឹកលីងលោកកើតដែរយល់ទេតោះតាពូឃើញអីហើយពូអត់ឃើញដោយក្មួយឯងទេឃើញដោយក្មួយឯងតើពូសំជាព្រំរាសាលោកកើតដែរក្មួយតើពូមានញៀនពិសេសមានស្អីពិសេសដែលដឹងយល់ទេហើយដល់ពេលហៅមកហែងថាមិនឃើញទឹកលិចលោកអញថាមិនទាន់លិចទេក្មួយគង់ឲ្យលិចទេបន្តិចទៀតមកលិចឥឡូវហើយវាຕົកពេលហ្នឹងឲ្យក្មួយឯងស្លាប់ធរយល់ទេហែងស្លាប់ហេតុផលមិនបានមិនចេះស្លាប់ហេតុផលហែងតាំងថាអញភូតអញភូតអញភូតធ្វើអីក្មួយអញភូតអញយកអីយល់ទេចាំមើលទឹកលិចលោកមកងាប់ហើយចិត្តមកហើយមិនហួសភាសាហ្នឹងទេក្មួយឯងស្លៀកពាក់ខោឲ្យស្អាតទៅទិញសម្បត្តិសមាធិរួចហើយចាំមើលទឹកលិចលោកយល់ទេអញនឹងនិយាយថាម៉េចទេប៉ុណ្ណឹងហើយអូចង់ឲ្យក្មួយទាំងអស់គ្នាគិតឃើញគិតយល់អំពីដំណើររឿងជីវិតរាល់ថ្ងៃហ្នឹងណាទាំងអស់ទាំងប្រទេសគេទាំងប្រទេសយើងទាំងអស់សាច់រឿងលោកីប្រចាំថ្ងៃហ្នឹងជាសាច់រឿងដែលកម្មរៀបចំរួចហើយអូអត់ដឹងបញ្យលក្មួយយ៉ាងម៉េចទេប៉ុន្តែពូគិតយល់ពូចង់ឲ្យក្មួយគិតយល់ដែរថាសាច់រឿងលោកីហ្នឹងគឺទាំងអស់តាំងពីអាមេរិកតាំងពីអ៊ុយក្រែនតាំងពីអ៊ីស្រាអែលតាំងពីខ្មែរយើងយ៉ាងម៉េចរឿងហ្នឹងគឺថាមានដំណើររបៀបម៉េចគឺវាអញ្ចឹងអស់ហើយបើសិនណាជាមិនមានដំណើរដែលវាអញ្ចឹងស្រាប់ហើយបពុតមិនអាចប្រាប់យើងអំពីនិយមកាលថាអូកាប់ក្រោយល្មិចមានបពុតអត់រឿងស្អីណាសួរបពុតដឹងទាំងអស់មកពីអីថាមកពីរឿងហ្នឹងរឿងប្រចាំងគុណណាធ្លាប់មើលរឿងហ្នឹងហើយហើយមិនដឹងទេសាច់រឿងហ្នឹងវាល្មិចបែបហ្នឹងដល់ណាតួហ្នឹងចេញមកយ៉ាងម៉េចហ៎យល់ទេវាអញ្ចឹងសាច់រឿងលោកីលោកីហ្នឹងមនុស្សវាយល់ថាសាច់រឿងទេវាយល់ថាមែនតែនអត់ទេអូអញបំភ្លឺជាងឯងមនុស្សវាយល់ថាលោកីមកវាពិតអត់ទេអត់ទាំងមានលោកីផងវិញ្ញាណដឹងតាមទ្វារទាំង5ដឹងថាមានតាប៉ុន្តែការពិតអត់ដឹងផងអត់មានផងយល់ទេវិញ្ញាណប្រើទ្វារខួរគិតទៅទៅអត់ទាំងមានខ្លួនផងយល់ទេគឺថាជាហ្គេមរបស់វិញ្ញាណទេវិញ្ញាណដឹងជាអារម្មណ៍ជាហ្គេមរបស់អារម្មណ៍ទេអារម្មណ៍គិតរកការពិតគិតទៅទៅទេអត់មានផងយល់ទេលោកកៃទៅទេលោកកៃដែលមាននេះគឺហែងពណ៌តាមទ្វារទាំង5ទេយល់ទេខុសការពិតទេយល់អត់សូមបីតែខ្លួនណាយគ្មានផងហែងពណ៌ត្រូវទេ
ហើយពណ៌ត្រូវតាមទ្វារទាំង5ថាមានអារម្មណ៍ពណ៌ត្រូវតាមទ្វារទាំង5ថាមានបណ្ណវិញ្ញាណគិតតាមទ្វារខួរអត់មានទេយល់ទេលោកកែអត់មានទេអនត្តាអត់មានទេអញ្ចឹងតណ្ហាលោកីវាយ៉ាងម៉េចតណ្ហាលោកីនឹងគឺថាដោយថាប្រចាំងចេញពីកុំព្យូទ័រវាចាក់ចេញពីកុំព្យូទ័រមករឿងហ្នឹងគឺថាគេតសេគេសិតអស់នៅក្នុងកុំព្យូទ័រហ្នឹងហើយហើយបានគេប្រចាំងក្រោយគេសិតរួចហើយគេប្រចាំងក្រោយគេសិតតែម៉ោងនេះចេញរឿងអីម៉ោងនេះចេញរឿងអីម៉ោងនេះចាក់ពុកទៅរੂយល់អត់ដំណើររឿងលោកីហ្នឹងគឺថារៀបចំរួចហើយមិនដឹងជាអាណានៅក្រៅកលាបៈទេវាអ្នករៀបចំលោកីហ្នឹងយល់ទេប៉ុន្តែវាអត់ចាំបាច់សម្រាប់យើងដើម្បីដឹងថាអាណាជាអ្នករៀបចំកលាបៈហ្នឹងរៀបចំជាសាច់រឿងអត់ចាំបាច់ទេព្រោះយើងជាតួអង្គនៅក្នុងហ្គេមលោកីគេដឹងអត់ចាំបាច់ទៅដឹងពីណាអ្នកបង្កើតយើងទេដឹងត្រឹមតែកម្មបង្កើតយើងបានហើយព្រោះយើងជាហ្គេមយើងជាតួអង្គហ្គេមលេងហ្គេមដោះកងទុកបដិជ្ជសមុបាទហ្នឹងដំបូងដៃគិតឲ្យដឹងថាខ្លួនឯងជាអីរួចហើយវិបស្សនាថ្នាក់ពលត្រូវជួបពុទ្ធហើយមិនវិបស្សនាទៅអង្គុយថ្មិចទេណាគឺថាជួនកាលដាក់បានលោកអីដាក់អីចឹងទៅគឺបញ្ញាថ្នាក់ពលត្រូវហ្នឹងណាកើតមាននៅពេលដាក់បានលោកនោះវិបស្សនាប៉ុណ្ណឹងមកផ្លែជួនកាលមាននាទី2នាទីអីទៅអរហន្តទៅយល់ទេប៉ុន្តែមុននឹងបានអាបញ្ញាថ្នាក់ពលត្រូវហ្នឹងណាភាវនាមយៈបញ្ញាហ្នឹងណាតើតែមានសមាទិដ្ឋិសិនការគិតដឹងថាខ្លួនឯងមកពីណាថាលោកីមានអត់ថាខ្លួនឯងនឹងមានអត់លោកីគឺសាច់រឿងហ្គេមរបស់កម្មរៀបចំមកទេអាត្រង់ពីណារៀបចំកម្មនោះអានោះអញមិនដឹងទេយល់ទេប៉ុន្តែវាអត់ចាំបាច់ទេព្រោះវាអត់មានប្រយោជន៍ដល់យើងដែលជាតួអង្គសម្រាប់ដោះកងទុកនេះយល់ទេយើងជាតួអង្គសម្រាប់លេងហ្គេមដោះកងទុកហ្គេមគិតដោះកងទុកហើយនឹងដោះថ្នាក់ពលត្រូវពេលជួបព្រះសម្មាសម្ពុទ្ធពីរថ្នាក់ទី1ថ្នាក់គិតឃើញសមាទិដ្ឋិដល់ថ្នាក់ពលត្រូវគឺសមាសមាធិយល់ទេពូចង់ប្រាប់ក្មួយពីរឿងអីពូចង់ប្រាប់ក្មួយថាលោកីហ្នឹងសាច់រឿងទាំងអស់ក្នុងលោកីហ្នឹងដំណើរការវាគឺថារួចហើយយល់ទេថាគណៈបព្វជិជនឈ្នះរួចហើយយល់ទេបន្ទាប់ពីសម្ដេចហ៊ុនសែនទៅហ៊ុនម៉ាណែតឯងឡើងកាន់ងារប្រជាជាតិគឺរួចហើយយល់អត់អញ្ចឹងបើរួចហើយអាគិតឲ្យឃើញបើរួចហើយអញ្ចឹងហើយអត់បានកាអីទេទេអត់ទេគឺថាតួណាដែលដឹងថាខ្លួនឯងគឺជាវិញ្ញាណទេចាប់ផ្ដើមដឹងដោយគិតហេតុផលយល់អានឹងចេញផុតពីសាច់រឿងលោកីហ្នឹងយល់ហើយ
មានន័យថាវាភ្ញាក់វាភ្ញាក់វាអត់រស់នៅរងកម្មទេសាច់រឿងដែលសិតមកហ្នឹងគឺថាអត់មានអត្តពលទៅលើវាទេវាភ្ញាក់ដឹងដល់គិតហេតុផលយល់ជានិច្ចកាលអើយតើហែងដឹងដល់គិតហេតុផលយល់ជានិច្ចកាលគឺហែងរួចផុតពីអាអន្តៈហ្គេមគឺភាសាវេទនាវេទនាតណ្ហានោះហើយអាភាសាវេទនាវេទនាតណ្ហានោះគឺថាចេញមកពីរោងចក្រយល់ទេចេញមកពីរោងចក្ររោងចក្រវានឹងគឺចេញមកចុងដល់ពេលហែងគិតយល់បានស្ដាប់ធម៌យល់ហែងចេញរួចពីអារោងចក្រនោះចេញផុតពីផ្លូវតណ្ហានោះយល់ទេហែងអត់ទៅនរកទៅប្រែតអីទៀតទេហែងរស់នៅក្នុងលោកីយ៍ប៉ុន្តែហើយរួចផុតពីអន្តៈអន្តៈមិនរួចផុតពីកម្មទេរួចផុតពីអន្តៈរបស់កម្មយល់ទេគឺថាមកពីហែងបានស្ដាប់ធម៌នោះដឹងខ្លួនណៃជាស្អីនោះចាប់ពីថ្ងៃនោះមកដឹងដោយគិតហេតុផលយល់ឡោតអញឧទាហរណ៍ដូចអញហែងគិតមើលបើថាវាសាច់រឿងហ្នឹងថាព្រំរសាលោកមកអញ្ចឹងហើយប៉ុន្តែរឿងទាំងអស់ក្នុងជីវិតអញគឺអញដឹងដល់គិតហេតុផលយល់តើគណៈបកកណ្ដាលអំណាចគេឲ្យកៃតំណាងរាសមកអញអលីភីយកអត់អញគិតហេតុផលអញយកទេយល់ទេពួកគណៈបកសំរស៊ីចូលជាមួយអញអញថាំយកទេពួកហ្នឹងអញគិតដឹងខុសត្រូវអញអត់រស់រងកម្មទេយល់ទេមានឥឡូវហាញថាឥឡូវមើលកម្មរៀបចំហើយទាំងអស់ឥឡូវរត់ចូលឡានឡើយមើលងាប់ទេងាប់យល់ទេអញ្ចឹងបានទៀមទាណាស់ឲ្យហាញគិតដឹងខុសត្រូវហ្នឹងយល់ទេហាញថាស្អីទាំងអស់ជាកម្មរៀបចំហើយអើបើអញ្ចឹងរត់ចូលឡានទៅចាំចេញពីហ្នឹងទៅរត់ចូលឡានផ្លុកងាប់ទៅយល់ទេជីវិតឯងមិនទាន់ងាប់ផងបើឯងថាមិនទាន់ងាប់ចឹងប្រាប់អញមកងាប់អញរត់ចូលឡានហើយបើងាប់បាត់អញ្ចឹងណាគ្រប់ពេលគ្រប់វេលាគឺហែងត្រូវដឹងតាមការគិតហេតុផលយល់ជានិច្ចកាលយល់ទេគឺអត់រស់រងកម្មអញដឹងតែគិតហេតុផលយល់ជានិច្ចកាលរឿងស្អីក៏ដោយសូមបីដាក់សញ្ញាជួងដាក់អីហ្នឹងគឺថាអញគិតហេតុផលយល់អញថាជួងវាខ្លីអញគិតពីគោលនយោបាយគោល3របស់គណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបរិញ្ញាបត្រប្រជាពលរដ្ឋពីនយោបាយពីសិលធម៌សង្គមទាញយកប្រយោជន៍ពីកិច្ចបដិបត្តិធម៌មើលត្រូវហើយត្រូវប៉ុណ្ណឹងកាលនោះអញគិតចង់បាយខួរយល់ទេមានន័យថាម៉េចមានន័យថាគ្រប់ពេលទាំងអស់ហែងត្រូវគិតយល់ទេបើហែងមិនត្រូវគិតគឺសាច់រឿងនាំហែងមកហើយយល់ទេអញមើលសាច់រឿងទៅណាសាច់រឿងគេថាមានអ្នកយាមនៅមុខសកាបិទអាហារនេះមានបន់ប្រដាច់ចង្ហាន់នេះមានបន់បិណ្ឌបើតួនោះអាតួនៅមុខសកានោះវាគិតដឹងខុសត្រូវវារត់ចេញយល់ទេមកពីវាតើចង់និយាយថាម៉េចចង់និយាយថាសាច់រឿងមានដូចអស់ហើយយល់ទេប៉ុន្តែតួទាំងអស់អាចរត់បានអាចជាបាន
បើហែងគិតថាបើហែងភ្ញាក់ទៅបើអានេះភ្ញាក់ទៅអាណាមកជំនួសទៀតអានោះទូនាទីរបស់ព្រះសម្មាសម្ពុទ្ធទេយល់ទេមានតែព្រះពុទ្ធទេដឹងចុងដឹងថាបើបើទូនេះរត់ទៅទៅនេះមកណេះហ្គេមនេះវាទៅចេញចេះហ្គេមតកយល់ទេបើអានេះចេញទេអានោះបើអានោះទេនោះហេអានេះចេញមនុស្សទេអានេះប្រកាសចេញមនុស្សទេដល់សាំងលេងចេញមនុស្សទេកម្មរៀបចំមកគឺវាគឺថាវាល្អល្អណាស់ក្មួយវាតកតងនឹងឧបនិស្ស័យទៀតតកតងនឹងអ្វីដែលវាសាងពីជាតិមុនទៀតល្អដែរវាចេញរួចឬមិនរួចហ្នឹងដោយសារឧបនិស្ស័យដែលវាសាងពីជាតិមុនទៀតប៉ុន្តែយើងត្រូវធ្វើអស់លទ្ធភាពហ្នឹងដឹងវាចេញរួចមិនរួចយល់ទេយើងវាអត់ដឹងយើងត្រូវទៅជួយសាងឡើងអស់លទ្ធភាពបានក្នុងអារម្មណ៍យល់បងអញគឺនៅតែអញថាសង្ឡេងទៅហើយអញចេះចឹងប៉ុន្តែអញចេះតែប្រឹងធ្វើប្រឹងរោមនុស្សទៅហៅវាយល់ទេអញរោមកគឺថារោតរោប៉ុន្តែក្នុងអារម្មណ៍គឺថាវាដឹងចំវាដឹងថាទៅហើយអញដឹងតាំងពីនៅក្នុងឈាមនោះគឺថាពីណាបតុះជាមួយអញអីមានអារម្មណ៍មិនស្រួលថ្ងៃលិចទឹកហ្នឹងគឺហើយហើយអញឃើញក្នុងឈាមអស់លេងហើយដើរទៅចុះជ្រោះអញ្ចឹងហួសតបាត់ហួសខ្សែកាត់ស្ទឹងហួសតបាត់ហើយហួសអត់ទៅហួសខ្សែកាត់ស្ទឹងងាកក្រោយអាកាត់ទេអាខ្សែកាត់ស្ទឹងហ្នឹងគឺថាដើម្បីមកខាងអញមកខាងអញហ្នឹងប្រហែលពីនោះមុខកន្លែងស្រីមិចហ្នឹងមកហ្នឹងហើយវាដើរចុះទៅក្រមទៀតទៅនោះប្រហែល200លានកោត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 ផែនដីបានឡើងមកលើវិញយល់ទេប៉ុន្តែបើវារត់ទៅទឹងប្រៃដល់ហ្មងបើវាសាប់ធំយល់ប្រៃបើវាសាប់ធំយល់ទៅក្រមចឹងវាទៅរួចអស់ហើយជ្រុលណាស់មនុស្សខាប់អញ្ចឹងណាអាពួកទៅទៅអស់ហើយអញ្ចឹងបាច់បាច់តែបញ្យល់វាទៀតទេប៉ុន្តែគឺថាលេងដោយមនុស្សសុចរិតទៅថាប្រឹងធ្វើឲ្យអស់លទ្ធភាពទៅយល់ទេចេះតែប្រឹងរកគ្នាទៅជួបអាសាំងលេងទៅប្រឹងរកគ្នាទៅជួបអផារីប្រឹងរកគ្នាទៅជួបកូនទៅទៅទាញកូនចេះចោះទៅយល់ទេប៉ុន្តែហ្គេមហ្នឹងវាចិត្តចប់វាក់ហើយវារួចអស់ហើយអាណាដែលត្រូវយល់ណាគឺថាវាមានឧបនិស្ស័យវាកសាងជាតិមុនមកអស់យល់ទេគឺថាពេលនោះវាមិនទាន់ភាក់ស្អាប់ដល់ពេលថ្ងៃមួយនោះមានកូនមានអីហៅទៅមកស្ដាប់ចេការបានពីថ្ងៃនោះរៀងស្រួលភ្ញាក់វាចង់ទៀតប៉ុន្តែទោះបីហ្គេមនឹងគេសិតរួចអស់យ៉ាងណាក៏ដោយតួអង្គទាំងអស់ត្រូវលេងដោយមនោសញ្ចរិតត្រូវប្រឹងឲ្យអស់លទ្ធភាពទៅដូចអញគិតមើលទៅគឺថាមកពីអញដែរមកពីអញគិតពេលនោះអញគិតថាចេះចេះចេះអញគិតដល់មនុស្សសុចរិតអញធ្វើធ្វើដោយអញបើកបាក់គេថាខំវាសនាត្រូវបើកបាក់សាច់រឿងប៉ុន្តែនៅពេលនោះអញគិតឡើងប្រហែលចុងកន្លះខែបើកបើកណោះបើកបើកណោះអញគិតឡើងចុងបែកខួរណាថាគ្រប់ពេលទាំងអស់ត្រូវលេងដល់មនុស្សសុចរិតគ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 ិតខុសគិតត្រូវអញកាលនោះពេលនោះម្នាក់ឯង
ហើយអញនៅក្នុងចិត្តថាអូយឃើញគណៈបញ្ញោបាយមួយម្នាក់ឯងហ្នឹងធ្វើមិនកើតប៉ុន្តែអញធ្លាប់អញធ្លាប់និយាយគណៈបាសំស៊ីហ៎កាលនៅគណៈបាសំស៊ីហ៎អញធ្លាប់និយាយដល់និយាយទៅមនុស្សវាស្ដាប់ច្រើនដល់អញ្ចឹងអានអញអានថាអាក្បាលនៃក្រោនអញនិយាយខ្លួនឯងអញឯងនិយាយអ្នកនិយាយនឹងអញដូច្នេះឲ្យតែអញនៅមានជីវិតអញនិយាយបានគឺនៅអ្នកស្ដាប់នៅទៅមកអញ្ចឹងអញអាងអញ្ចឹងហើយអាងទី2អញអាងថាបេះដូងអញជាបេះដូងអ្នកឲ្យមែនតើអ្នកជួយមែនតើហើយអ្នកគ្រប់គ្នាទាំងអស់ទាំងសំរងស៊ីទាំងមនុស្សនៅក្នុងស្រុកប៉ាសំរងស៊ីទាំងគណៈប្រជាជនអញមើលទៅវាអត់ឃើញឲ្យខំព្រះដល់គណៈប៉ាខំព្រះនោះមនុស្សទាំងអស់អញស្គាល់តំណាងរាស្ត្រតំណាងអត់ឃើញអាណាបេះដូងឲ្យទេសតអ្នករមណាចដល់ពេលអញមកប្រស័យតតងជាមួយពួកអ្នកកសែតពួកអ្នកសារព័ត៌មានអីហ្នឹងអើយអង្គការសង្គមស៊ីវិលស៊ីជុំហ្នឹងអញឃើញគ្មានស្នេហាជាតិមួយទេរកតែប្រយោជន៍តខ្លួនដល់ពេលអញ្ចឹងទៅអញមិនខ្លាចកាត់ចិត្តមិនខ្លាចទេអញអាងបេះដូងអញមួយបេះដូងឲ្យមែនតែនហើយទី2អញមានរបស់ឲ្យទៀតអញកាន់ក្បាលមីក្រូមកតើហ្មងមិនបាច់ជួលណាមកនិយាយទេដល់ពេលអញ្ចឹងតោះបើកមកយល់អញបើកកណាប៉ាហ្មងហើយអញរាប់លុយអញលុយអញលក់ដីប៉ណ្ណេះអីប៉ណ្ណេះប៉ណ្ណេះបានផ្សាយរយល់តន់អត់អញថាអាណាមចូលលុយក៏អញផ្សាយបានណាមួយខែធ្វើ1000នេះនោះអញបង់បានយល់ហ៎អញ្ចឹងអញថាអញដូចពី3ឆ្នាំទៅតែដូចដូចដបងដៃអត់មានណាចូលលុយហ៎អញដូចដបងដៃពី2ឆ្នាំតែលុយអញគ្រាន់ពួកអញបានលុយកាលពីធ្វើនៅទៅអាមេរិកនោះ700,000នោះទិញដីទីអីសល់មកកណោហើយសល់លុយអីមកកណោដែរណាធ្វើហ្មងតោះចូលគណៈប៉ាសាមស៊ីនោះអស់50,000ដែរបានធ្វើតំណាងទៀតអស់លុយដែរដល់ពេលអញ្ចឹងអាងខ្លួនឯងសពគ្រប់ទាំងអស់អញ្ចឹងចេញនិយាយហ្មងមានន័យថាម៉េចថាមាននិយាយថាអញគិតទៅរហូតយល់ហ៎ដឹងដល់គិតហេតុផលយល់រហូតអញ្ចឹងអត់មានសោយកម្មអីទេអញគឺល្អធេងហើយមើលគ្រប់មនុស្សទាំងអស់ក្នុងគណៈបញ្ញយោបាយទាំងអស់ទាំងអង្គការសង្គមស៊ីវិលទាំងសារព័ត៌មានទាំងអស់ហើយមើលរហូតដល់ឥឡូវសត្វតែរពោះរមណាស់យល់ហ៎ហើយវាបិទនោះបិទអញនឹងថាបិទហ្មងគឺគេមិននិយាយដល់គេអត់ឡង់សេយល់ហ៎គឺថាមកពីខ្លួនអញខ្លួនអញហ្មងអញ្ចឹងបានចែកប្រាប់ខ្លួនក្មួយឯងអញថាក្មួយឯងកុំទៅពឹងអាណាយើងធ្វើអីយើងធ្វើអីយើងអាងលើខ្លួនយើងហ្មងស្គាល់ខ្លួនយើងស្គាល់សមរភូមិធ្វើ100ដងឈ្នះ100ដងយល់ហ៎ហើយថាអញចាញ់អញណាចាញ់ការងារអញការងារបុយលមនុស្សយល់ហ៎ហើយអញបុយលបានប៉ុណ្ណឹងចាញ់មកទៀតការងារអញស៊ីបាយគ្រាន់តែរស់ទេស៊ីបាយដូចបញ្ចូលថ្មអញនិយាយតាំងពីនៅ LDP នោះអញថាអញដូចនៅយុននោះហើយបញ្ចូលថ្មឲ្យអញមកហើយអញថាបញ្ចូលថ្មឲ្យអញមកនោះមិនមែនអញសុំបាយអញស៊ីទេបាយអញរកខ្លួនអញទេបញ្ចូលតែថ្មមកអញ
អត់ចង់បានអីពីអាគីគីណាអញអត់ចង់បានអីអញស៊ីសុបាយរស់អញអត់ចង់បានអីអញឲ្យរហូតអញឲ្យតែធម្មទាននោះរហូតអញ្ចឹងអញមិនខ្លាចកាន់បានក្រូនម្នាក់ឯងក៏និយាយដែរមកកណ្ដាប៉ាន់ហ្នឹងមានអានិយាយមែនអញយល់បណ្ដាហេតុអីបានអញខ្លាចពួកអញនឹកឃើញទី1បែដងអាទី2ឲ្យគេឲ្យធម្មទានអញអត់ឃើញអាណាចេះយល់ផងអញមើលថាមើងងាយក៏បានណាអត់មានអាណាចេះនិយាយកឹមសខាគេថាប្រកែកនិយាយអញថាតាទេមកទួងហ៊ានមិនចេះនិយាយទេហើយអញឃើញគណៈបកសមាជិកគណៈបកសំរងស៊ីមកតាមអញច្រើនណាមកចង់ចូលអញថាអត់ចូលគឺមានតែថាអញគិតយល់រហូតយល់មកទៅអីអញធ្វើដើម្បីជួយប្រទេសជាតិយល់ហើយហើយយកមនុស្សអញ្ចឹងមកទៅអីអញគិតអញ្ចឹងអញចង់ប្រាប់ហែងថាម៉េចអញចង់ប្រាប់ហែងថាគ្រប់កលៈទេសៈទាំងអស់ហែងត្រូវដឹងដល់ការគិតយល់គិតរកខុសត្រូវយល់ហើយគិតរកខុសរកត្រូវហែងរួចរហូតហ្គេមគេលេងអញ្ចឹងសាច់រឿងកម្មវិសិទ្ធមកហើយដូចដាក់ក្នុងកុំព្យូទ័រប្រចាំងមកចេញសាច់រឿងលោកីនោះមកហ្មងយល់ហើយបណ្ណាក្នុងកលៈទេសៈណាក៏ដោយហែងដឹងដល់ការគិតយល់គឺមានតែថាហែងអត់រស់តាមកម្មទេបណ្ណាហែងចង់តកែប្រែសាច់រឿងរបស់កម្មកែប្រែមិនបានទេគណៈបព្វប្រជាជនកាន់ការងារប្រទេសជាតិត្រូវតែគណៈបព្វប្រជាជនហ្នឹងជំនាន់អពតអញ្ចឹងគឺថាអពតហ្នឹងត្រូវតែវាយឈ្នះលន់ដល់អញ្ចឹងយល់ហើយអ៊ុយក្រែនគឺថាអារុស្ស៊ីចូលមកអញ្ចឹងគឺថាយើងមើលទៅឃើញថាអ៊ុយក្រែនហ្នឹងមើលទៅមិនឆ្នះរុស្ស៊ីទេវាយតោះឆ្នះអញ្ចឹងវាយរស់ទុបទល់នេះតោះឡើយឃើញទេគឺថាសាច់រឿងវាត្រូវអញ្ចឹងវាត្រូវអញ្ចឹងគឺថាយួនយកដីខ្មែរបានត្រូវយកដីខ្មែរបានហើយយល់ហើយប៉ុន្តែហើយគិតដល់ហេតុផលអាយោបាននោះមានប្រយោជន៍អីលោកកៃមើលឃើញមានប្រយោជន៍មែនវាយកបានប៉ុន្តែក្នុងសាច់រឿងរបស់គេគេសត្វមូកម្មຕົកទាំងអស់យល់ហើយចាំសរសើរយល់ហើយយល់ហើយហើយចង់បញ្ចប់ចិត្តដល់វគ្គទឹកលេងលោកលេងងាប់អាលីងឡើងសត្វថ្មីលេងសត្វថ្មីចាញ់ពីប្រាំងជីកង់ឈើមកវិញយល់ហើយសាច់រឿងលោកកៃអញ្ចឹងគឺថាក្នុងកលតិសាណាក៏ដោយគឺហែងដឹងដល់គិតហេតុផលយល់ព្រួយខ្លួនដឹងដល់គិតហេតុផលយល់ដឹងបរមត្ថសច្ចៈវិញ្ញាណវល់ត្រូវមាក់ដឹងដល់គិតហេតុផលយល់នឹងវិញ្ញាណសត្វយល់ហើយអត់មានអលីអារម្មណ៍អានទេដឹងដល់គិតហេតុផលយល់វិញ្ញាណដឹងតាមទ្វាដឹងសមតិនោះដឹងជាសញ្ញាសញ្ញានោះបានតាមណាបានតាមទ្វាយល់ហើយយើងដឹងដោយគិតហេតុផលយកសញ្ញាដែលដឹងតាមទ្វានឹងទៅគិតទៅបានសញ្ញាទៀតសញ្ញាវិញ្ញាណដឹងសញ្ញានោះវិញ្ញាណសម្បយុទ្ធគិតទៅបានសញ្ញាសម្បយុទ្ធសញ្ញាគិតឃើញហ៎គិតហេតុផលឃើញហ៎មិនដឹងសញ្ញាតាមទ្វាទេវាដឹងសញ្ញាតាមទ្វាខំវាសាល្អតាហើយមិនដឹងថ្ងៃមុនឃើញគាត់ឲ្យលុយគេឲ្យគេគាត់ចិត្តល្អដឹងសញ្ញាតាមទ្វាថាអប៉ែកនឹងល្អតាគាត់នៅលើតាអប៉ែកនឹងមកគ្មានគោរពទេមានគោរពគឺដឹងល្អហ្នឹងដឹងដល់ការគិតយល់អត់មានទេដឹងតាមទ្វាទេដឹងសញ្ញាតាមទ្វាទេយល់ទេមិនមែនដឹងដល់អារម្មណ៍គិតយល់ទេយើងដឹងតាមទ្វាមានតន់យោឯណាមិនតន់អនុម័តថាល្អថាក្រក់ណាមិនតន់យោណាយល់ទេ
ដល់ពេលយើងយកទៅគិតទៀតល្អអីទេហ៎ចៃណៅចៃអីចង់បានប្រយោជន៍ដល់ខ្លួនហ៎មិនល្អអីទេវាល្អយល់ទេវាដឹងសញ្ញាតាមទ្វារយល់ទេហើយបើដឹងបើយើងឲ្យហេតុផលទៅវាដោយកង្វាន់ថោនេះយើងឲ្យហេតុផលទៅវាគិតហាប៉ុន្តែគិតបានសញ្ញាវុបយុទ្ធទេដឹងសញ្ញាវុបយុទ្ធទេប៉ុន្តែវិញ្ញាណដឹងសញ្ញាវុបយុទ្ធនោះសញ្ញាវុបយុទ្ធវិញ្ញាណដឹងសញ្ញាវុបយុទ្ធហើយគិតមើលសញ្ញាវុបយុទ្ធដូចសញ្ញាសម្មយុទ្ធអញ្ចឹងរូបបច្ចៈហើយរូប selfie ហើយរូបហែងរូបអត់ selfie ហែងឃើញរូបដូចគ្នាស្គាល់ហ៎អញ្ចឹងវាគិតហេតុផលវាបានដែរមិនគិតហេតុផលមិនបានទេណាប៉ុន្តែវាដឹងសញ្ញាវុបយុទ្ធទេដឹងសញ្ញាបច្ចៈទេដល់ពេលខណ្ឌទី3វិញ្ញាណដឹងសញ្ញាបច្ចៈនោះជាអារម្មណ៍ស្ទាបអត់មានអារម្មណ៍ដឹងអត់មានអារម្មណ៍ដឹងសោះអារម្មណ៍ដឹងបច្ចៈសន្តានបច្ចៈសម្រាប់ចិត្តហើយយល់ទេបានវាទុកមានវណ្ណថាទុកវាទុកដឹងខុសដឹងត្រូវដឹងក្បាលគឺថាឲ្យតែអញងើបឡើងព្រឹកឡើងទៅវេទិកាវណ្ណថន message មកមកពូបានសុខភាពពូតាមផ្លូវពូអីអីគឺថាមកចក្រណប៉ុណ្ណឹងគ្មានពីណាយកចិត្តទុកដាក់ប្រហែលវណ្ណថាទេប៉ុណ្ណាអញចេះតែមានអារម្មណ៍ថានឹងធ្វើគឺថាអ្នកស្រឡាញ់អញមែនតើតែ message មកអញផងគឺថាមើលឃើញថាពូនឹងទៅធ្វើការនឹងពិបាកអីសពគ្រប់ទាំងអស់វាស្ងៀមវាអត់មានអារម្មណ៍មក message ទាំងព្រឹកទាំងល្ងាចចុងទេមានវណ្ណថាល្ងាចមកតាល្ងាចម៉ោង6ម៉ោង7ហ្នឹងវាដឹងថាអញមកពីវេទិកាវិញ message មកប្រយសួរទុកពូហូបម៉ៃនៅអីអីទៅហើយព្រឹកឡើងមកអញទៅធ្វើវេទិកាហ្នឹងម៉ោង6កវ៉ាន់ថាងើបឡើង message រហូតប៉ុន្តែក្នុងអារម្មណ៍អញអត់ទទួលភាពកក់ក្ដៅពីកវ៉ាន់ថាទេព្រោះវាគិតជាសញ្ញាវុបយុទ្ធទេយល់ទេដល់ពេលអញ្ចឹងវាអត់ដឹងក្នុងអារម្មណ៍វាថាតើទៅធ្វើម៉េចយល់ទេយើងជួនកាលស្រឡាញ់អត់ទាំងមាត់ផងវាគិតរហូតត្រូវធ្វើម៉េចណាត្រូវម៉េចសូចទៅពូធ្វើអីចេះគ្រប់ធ្វើធ្វើម៉េចណាធ្វើចេះអញ្ចឹងរហូតទេហើយអ្នកគ្រប់អញមែនតើអត់ទាំងធ្វើអញ្ចឹងផងគួយស្ងៀមបើគ្រប់ហ្នឹងអារម្មណ៍គ្រប់យល់ទេវាអត់ទេវប្រយុទ្ធគឺថាវាយករូបភាពធ្វើធំរូបភាពវាគ្រប់ចេះហ៎មិនគ្រប់ហើយវានិយាយបែបគេមកគ្រប់គ្មានណាគ្រប់ប្រហែលខ្ញុំទេវានិយាយតាមមកភាពភ្លឺរបស់វានោះវាឃើញវាអោនក្បាលរហូតនោះមានថាវាគ្រប់វាឃើញវា message មកយើងសួរសុខទុក្ខរហូតនោះមានថាវាគ្រប់ហើយវាឃើញអ្នកផ្សេងទៀតអត់ឃើញ message មកពូផងដល់អញ្ចឹងវាថាមកគ្រប់ពូមានណាដូចវាអញ្ចឹងបានថាអវុបយុទ្ធគឺថាវាអត់មានបញ្ញាស្ទង់ចិត្តគេយល់ទេគឺថាវាដឹងខ្លួនវាក៏ដឹងវបយុទ្ធនឹងដឹងសមតិនឹងយល់ថាតលតវាភ្ញាក់អោភ្ញាក់ដឹងថាលោកកៃតទេអោភ្ញាក់យល់ធัวគឺថាបើមិនភ្ញាក់ទេតើទីណាអញ្ចឹងបានពូប្រាប់ថាកំណើតមនុស្សហាមកជួបប្រពុតឬក៏ជួបពូគឺសាងអារម្មណ៍ភ្ញាក់យល់ធัวដឹងថាខ្លួនឯងមកពីណាតទេលោកកៃយល់ទេថាគ្រប់ពេលទាំងអស់គឺក្មួយដឹងដល់ការគិតហេតុផលយល់គឺថាបើដឹងគ្រប់ពេលទាំងអស់ហាឧបេក្ខាបារមីហើយយល់អត់
គឺថាតំណឹងមកដល់អញចង់និយាយថងអញថារឿងប្រពន្ធនេះមួយប្រពន្ធគឺប្តីយល់ទេអាប្តីគឺប្រពន្ធរឿងជាមួយប្រពន្ធនេះមួយប្តីមួយប្រពន្ធម៉ែឪជាមួយកូននេះពីរគឺថាទី1ត្រូវដឹងត្រូវធ្វើឲ្យវាដឹងអាធ្វើឲ្យវាដឹងនឹងដឹងយ៉ាងម៉េចទេហែងធ្វើខ្លួនឯងទៅអញមិនដឹងទេវិធីក្នុងការធ្វើឲ្យកូនហែងដឹងថាវាហែងស្រឡាញ់កូនប៉ុន្តែធ្វើម៉េចអញមិនដឹងទេហែងនាំវាទៅផ្សារស៊ីនំស៊ីអីអញមិនដឹងទេដឹងធ្វើម៉េចទេប៉ុន្តែហែងត្រូវគិតឲ្យដឹងយល់ទេគិតឲ្យដឹងថាហែងត្រូវធ្វើឲ្យវាដឹងថាហែងស្រឡាញ់វាឲ្យវាមានអារម្មណ៍កក់ក្ដៅកូនកូនក្មេងវាដឹងទេតែហែងងើយវាអាខ្លះម៉ែឲ្យខ្លះអត់ឲ្យកូនដឹងចិត្តទេស្រឡាញ់កូនណាយល់ទេអត់ឲ្យកូនដឹងចិត្តទេអត់ទេត្រូវឲ្យកូនដឹងថាឪស្រឡាញ់កូនស្រឡាញ់ណាយល់ទេឲ្យវាមានអារម្មណ៍កក់ក្ដៅយល់ទេអ្នកអាហ្នឹងសបូនណាក្មួយសបូនណាអាម៉ែឪស្រឡាញ់កូនហ្នឹងសបូនណាឲ្យតែស្រឡាញ់អត់មានអាហ្វ្រាំងទុបអត់មានអាហ្វ្រាំងទុបទៅហួរបើស្រឡាញ់ហ្នឹងត្រូវ1ម៉ែត្រវាមួយលានម៉ែត្រកូនវាលម្អៀងអើស្រឡាញ់ហ្នឹងកុំភ័យគឺឲ្យដឹងភ្លាមប៉ិនឲ្យដឹងហួរយល់ទេអញ្ចឹងត្រូវមានហ្វ្រាំងទុបទៅទុបមិនស្អីទុបត្រង់ថាឲ្យហែងបានទេនោះអញ្ចឹងគ្រប់ពេលទាំងអស់គឺហែងត្រូវដឹងដល់អារម្មណ៍គិតយល់រហូតតើអត់មានអារម្មណ៍គិតយល់គឺមិនដឹងល្មមនៅទាំងណាទេអាស្រឡាញ់ក៏អត់ល្មមអាវាយកូនក៏អត់ល្មមហែងវាយទាត់តែទាត់ស្អីបានវាយវាយទាត់មានអារម្មណ៍គិតយល់អារម្មណ៍គិតយល់ថាកូននឹងខូចយល់ទេលេងគេថាកុំឲ្យកូនខូចយើងត្រូវតែវាយអូអត់មានអីនៅសុកណាកូនឃើញល្មមមិនវាយយល់ទេកុំឲ្យអត់កុំឲ្យគេថាយើងអត់វាយកូនមិនចង់ទេអញចង់និយាយប្រាប់ថាគ្រប់ពេលទាំងអស់ត្រូវមានអារម្មណ៍គិតយល់អារម្មណ៍គិតយល់គឺហាយដឹងដល់គិតយល់មិនដឹងដល់ភ្នែកទេភ្នែកឃើញកូនខូចលើគេបើអារម្មណ៍គិតយល់ថែមទៀតភ្នែកគាត់យកសញ្ញាមកទេហើយយកមកគិតដល់ពេលហែងទ្រាប់ដល់ដឹងដល់ការគិតយល់រហូតដល់ពេលហែងឃើញមិនតិចដឹងភ្លាមតិចដឹងភ្លាមថាកញ្ចក់លូតតិចឆាប់ភ្លាមពួកក្នុងអារម្មណ៍ដូចយកមកជុលមកចាក់អញ្ចឹងហើយអញមានចាំបាច់គិតទេណាមានចាំបាច់ប្រឹងគិតណាអត់មានចាំបាច់ប្រឹងគិតទេពួកភ្នែកអញ្ចឹងវាអត់យកព័ត៌វាអត់យកសម្រាប់តាមភ្នែកពូយករកភ្លាមគឺភ្នែកឃើញចឹងគឺវិញ្ញាណគិតភ្លាមគិតភ្លាមខូចក្តៅដល់ក្តៅអាក្តៅនឹងត្រឹមមានន័យថាលូតកញ្ចក់មកម៉ាត់ដល់មិនម៉ាត់ចឹងវាដឹងកូននោះវាដឹងថាម៉េចឪអញបានទេពូវាលូតអត់បានយល់ទេបើវាលេងទៅខូចតែចេញមកអាស្នៀតខូចចឹងមកបាត់ក្តៅភ្លាមហ្មងហើយអញវាមិនឃើញអាហ្នឹងម៉ែឪគឺមិនឃើញអាក្តៅហ្នឹងអញមើលឃើញកូនវាលេងទឹកលេងអីហ្នឹងអញមើលអញញាវណាស់លោកអើយលោក
អញចង់ចាប់បោកហ្នឹងអាកូនរបៀបហ្នឹងហើយម៉ែឪវាចាប់បោកឯងយល់ទេមិនងាយណាមិនងាយអាស្រឡាញ់ហ្នឹងសបោប៉ុន្តែអាងាយមិនងាយប្រាប់មិនងាយធ្វើឲ្យកូនដឹងថាឪហើយនឹងម៉ែមិនបានទេណាម៉ែអញអត់បានទេអត់បានមកតាំងពីតូចដល់ពេលនៅមុខគេមុខឯងគាត់គាត់មើលមុខទៀតគាត់សើចអញគាត់តែលឺថាសើចស៊ីវចង្រងគាត់អត់ធ្វើអីទេនៅមុខគេហើយជួនកាលគេតបាត់គាត់គាត់អត់និយាយទេស៊ីបាយស៊ី2 3ថ្ងៃប៉ុន្តែអត់រួចខ្លួនទេអត់ដើមម៉ែអត់និយាយយ៉ាងយូរបំផុតបានទឹកឲ្យតែមានពេលស្រួលស៊ីបាយបុកនៅនឹងកុំអាថ្ងៃមុនមិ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 នចង់ដល់ពេលចង់គឺអត់បានទេយើងអត់អត់ខូចហ្មងម៉ែអញអត់បានទេយល់ទេប៉ុន្តែបើមានការអីមិនស្រួលរត់ទៅពឹងគាត់ហ่ะយល់ទេបើអាងម៉ែម៉ែរយុទ្ធធោះឲ្យយល់ទេប៉ុន្តែបើខូចអត់មានរត់ពឹងម៉ែទេម៉ែអញបានទេអើហែងត្រូវអញ្ចឹងគឺមកពីហែងដឹងដល់ការគិតយល់យល់ទេបើហែងដឹងសមតិនោះមកកូនហែងលឺលូទៅកូនហែងលេងអញមិនដឹងទេអាតោះតែមើលមកអញដឹងអាឧទាហរណ៍ពួកអញទៅមើលកូនគេលេងតឹងលេងអីនោះម៉ែឪគេអង្គុយនឹងអញមើលទៅអើយអញរបៀបអញ្ចឹងបានដឹកនាំកូនវាមិនកើតយល់ទេគឺស្រឡាញ់កូនលំអៀងភ្លឹករៀងភ្លាវទៅឲ្យកូននឹងវាលូតលើម្លងឪវាម្លងអាភារកិច្ចរបស់ឪវាណាដល់វាលូកបានលូកបានញើញើយវាទៅអាវាទៅអាវាចេះទៅអាយល់ទេគឺថាអត់បានទេឲ្យវាស៊ីអីស៊ីអីអញមិនដឹងទេអាអញមិនដឹងកន្លែងណាទេអាអញមិនដឹងកន្លែងណាអញជួនកាលគ្រាន់ឃើញតែបន្តិចខឹងហ្មងតែបន្តិចឯងគឺថាទៅនឹងខូចហ្មងអត់ទៅនឹងខូចទេអត់បានទេខូចអត់អានគួរវាបានទេហើយបើលេងអីធម្មតាធម្មតាលេងទៅលេងលេងអីលេងទៅនៅជាមួយអញស្រួលណាស់អាណាលេងអីលេងទៅអាណាធ្វើអីទៅបើប្រើលុយអស់ផងអញមិនសឹកខ្វល់បណ្ដារឿងរបៀបកើមរបៀបដឹងថាអញស្រួលហ្នឹងទៅឲ្យតែជ្រុលចិត្តបន្តិចអញមើលដឹងភ្លាមច្រិតក្តៅភ្លាមណាក្តៅក្នុងអារម្មណ៍ភ្លាមណាបើហែងមិនក្តៅទេហែងវាយមិនវាយខ្លាញ់គេថាអត់បានទេយល់ទេក្តៅសិនចាំវាយគិតយល់សិនមកក្តៅក្តៅសិនមិនវាយយល់ទេប្រពន្ធក៏អញ្ចឹងដែរប្រពន្ធលោវាកាហើយលោវាលោប្តីហ្នឹង LDP ហ៎ស្រីស្រី LDP គាត់បើមែនតើហើយ 80% ឡោដូចតែផោដែរវាអត់មានល្បិចមានល្បោអីទេវាដូចតែមនុស្សផោដែរវាកាគ្នាទៅវាធម្មតាធម្មតាអត់ស្អាងមានល្បិចទេបើទៅក្រៅហើយទៅក្រៅសឹងតែ 100% មកថាល្បិចលោកលោកលោប្តីលោលោមើលបានអត់យល់ទេអញ្ចឹងត្រូវប្រាំអាកូនហ្នឹង1លោអាកូនតាមប៉ិនមិនលោទេប៉ិនវាលេងទៅវាអត់ដឹងក្មេងវាជ្រុលវាអត់ដឹងប៉ិនដល់ពេលយើងតម្រឹមវាញយញយអញខ្លួនអញហ្នឹងដឹងម៉ែក៏តម្រឹមដល់ពេលចង់ដឹងម៉ែបានទេម៉ែបានទេយល់ទេម៉ែស្រឡាញ់ប៉ិនឬខុសហ្នឹងបានទេម៉ែហ្នឹងមុនគេអាណាមើលកូនណៃហាបើហាញ់មើលអាណាមើលកូនឯងខូចហ៎អាណាមើលយល់ទេភ្នែកឯងនោះឯងមើលមិនគេភ្នែកខួរនោះឯងយល់ទេ
ហែងតាមដានកូនជាងគេហើយយល់ទេអាណាមើលកូនឲ្យហែងបើហែងមិនមើលកូនឯងខូចយល់ទេស្រឡាញ់កូនបដោយបដោយនោះមនុស្សមិនចង់បដោយទេប៉ុន្តែអាភាពស្រឡាញ់ដោយអត់អារម្មណ៍អត់គិតយល់ហ្នឹងវាទៅហ្មងយល់ទេដល់អរិយវិថាហែងចាំបាច់វិថាក្មួយវាហែងចាំបាច់ទៅរៀបការប្រាប់ប្រពន្ធអញថាប្រពន្ធអញខូចចេះខូចចោះម៉េចមាត់ឲ្យបច្ចប៉ិតប្រពន្ធអញនឹងខូចលើអញហើយចុះអញដឹងមីក្មួយនោះប្រាប់ខ្ញុំអញ្ចឹងអញថាវាមិនដឹងទេដែលហៅថាដឹងគឺដឹងតែថាគិតយល់ដឹងសមតិនោះមិនដឹងទេអត់ដឹងទេថាដឹងហើយនៅយកទៀតមិនដឹងទេយល់ទេវាដឹងដូចថាវាទឹកខែតតែពីរអ្នកប្រិយប្រពន្ធកូនវានោះ3អ្នកនោះឡានវាជីមួយទាំងមូលទៅដល់3អ្នកដល់ពេលបងវាមកវិញបងវាមកពីទីមិនចេះសុំមកពេញវិញមីប្រពន្ធវាគេកុកអត់ឲ្យវាជីអត់ឲ្យបងស្រីវាជីអរិយថាប្រពន្ធអញវាធ្វើខូចលើអញដឹងមិនបងស្រីសុំជីមកហើយវាមិនចង់ឲ្យបងស្រីជីអញថែមដឹងគ្មានដឹងទេបើដឹងខឹងហ่ะយល់ទេបើដឹងខឹងមកផ្ទះវិញលែងគ្នាឡើយយីអីក៏ហេតុហួហេតុម៉េចឡានជីគ្នាតែ3នាក់បងស្រីខ្ញុំសុំជីមកឲ្យជីវាអត់ទេមកដល់ផ្ទះវិញនៅដដែលអង្កលគ្នាខុសឆ្លោះគ្នាទិញទួយអីចឹងទៅហើយទៀតដល់ពេលប្អូនវានិយាយវាថាអឺក្មួយវានិយាយថ្ងៃដើរនិយាយថ្ងៃអញដឹងឯងបើមីងឯងធ្វើជាមួយអញផ្ទាល់យល់ទេធ្វើជាមួយអញផ្ទាល់អញដឹងថ្ងៃចាំបាច់ដើរនិយាយប្រាប់គេឲ្យមកនិយាយមកអញដឹងហើយគ្មានដឹងទេដែលហៅថាដឹងគឺវិញ្ញាណកកាត់គឺគិតដឹងសមតិគឺថាក្នុងអារម្មណ៍វាថាការហើយប្តីប្រពន្ធមិនលែងគ្នាទេអញមិនលែងទេលែងមិនប្តីល្អការមួយទល់មួយនិយាយចង់ងប់ហាតិថិហើយកំណត់ទុកមុនកំណត់ថាមិនលែងអារម្មណ៍ថាមិនលែងចង់លុយលក់ដូរមកវិសាមកឯងរៀបរាប់វាថារាប់ទៅខ្ញុំដឹងតែយក2000ដុល្លារទេអូអញជិះរាប់ហ៎ឃើញ2500ហើយយកទៅបើឃើញ1800ហើយយកទៅហេអត់ទេខ្ញុំយកតែ2000ងាប់អញមានរាប់ឯងបើក្នុងអារម្មណ៍ឯងកំណត់ដាច់អាហង្ការថាមិនលែងហើយយល់ទេដល់ពេលអញ្ចឹងអាប្រពន្ធធ្វើម៉េចធ្វើម៉េចវាដឹងជាសញ្ញាទេអត់ដឹងជាអារម្មណ៍គិតយល់ទេវាជាប់ទៅថេយល់អត់អញថារៀងមិនដឹងទេមីក្មួយវាថាពូគាត់ថាគាត់ដឹងហើយធ្វើរឿងអីក៏មិនដឹងរឿងប្រពន្ធគាត់ធ្វើចំពោះគាត់តល់រឿងអីក៏មិនដឹងគ្មានដឹងទេយល់ទេអត់ដឹងទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតយល់វិញ្ញាណវាវិបយុទ្ធមិនយល់គិតយល់វាអត់ដឹងទេបើវាដឹងវាដឹងបើវាដឹងណាប្រពន្ធវាធ្វើស្អីមួយយើងក្តៅឡើងចង់បែកខួរហើយវាអត់ក្តៅផងរឿងអីមិនរឿងមួយគឺវិញ្ញាណត្រូវគិតដូចគ្នាយល់ទេអារឿងនោះត្រូវខឹងអាណាក៏ខឹងដែរគិតទៅវិញ្ញាណដូចគ្នាយល់ទេហើយវាអត់ខឹងបងយល់ទេមានន័យថាយើងគិតយល់មានន័យថាវាអត់ដឹងទេបើមិនដឹងវាជាប់តថេឯនោះតណ្ហា3តថេ1តថេគឺមានន័យថាកំណត់មុន
អត់មានហេតុផលចូលចុះទេការប្តីការប្រពន្ធត្រូវតែអត់លែងគ្នាបងបងបងឯងលែងខ្ញុំហ្នឹងថ្ងៃក្រោយអើបើអូនឯងខូចមកគេលែងមិនបងឯងនិយាយចឹងមកឯងស្រឡាញ់ខ្ញុំទេហើយអូនឯងចង់ធ្វើម៉េចចង់ធ្វើអូនឯងធ្វើម៉េចក៏ដោយហេហាចង់អូនឯងធ្វើម៉េចក៏ដោយហេបងអត់លែងហ្មងហេបងឈួតចឹងទេអូនឯងក៏ខូចមែនតើអូនឯងខូចគេលែងហើយអូនឯងគិតមើលយើងក៏មានអារម្មណ៍អញមើលបងគិតថាអើត្រូវមែនបងបើប្រពន្ធខូចលែងចឹងហើយមិនត្រូវខ្ញុំស្រឡាញ់ប្រៃចឹងបាត់ប្រៃគ្រប់ទឹកចេះហើយតើយើងមានអញតើប្រៃថាលែងខឹងយល់ហើយបើបានតែគេថាអូនឯងទៅជាស្អីក៏បងមិនលែងដែរអើបើទៅធ្វើតែបាក់ដៃបាក់ជើងមិនលែងមែនប៉ុន្តែហើយខូចហើយប្តីពីរប្តី3ខូចព្រោះឈ្មោះហើយអញលែងយល់ហើយមិនមកសួរអញចឹងមកសួរចង់បានប្តីលប់ហើយឲ្យតែយើងថាលែងថាឲ្យតែមិនសួរបងលែងក្តៅក្រហាយស៊ីបាយមិនចូលទេក្តៅក្រហាយអញ្ចឹងអាមនុស្សស្រីអញ្ចឹងសបោះគឺថាមានទឹកក្រៀមសម្បូរណាស់ក្រៅពី LDP LDP ប្រហែល 80% មិនមែនមានទឹកក្រៀមល្អគាត់មកបិណ្ឌបើក្រៅពី LDP លោប្តីរហូតអញ្ចឹងគឺថាជាប្តីត្រូវធ្វើឲ្យដឹងថាទី1ថាយើងស្រឡាញ់វាគឺយើងមើលថែវាសពគ្រប់ទាំងអស់ប៉ុន្តែយើងមិនបានទេយល់ទេមិនបានទេកុំលុកដៃហើយដូចម៉ែគាត់និយាយគាត់ថាអើហែងបានទេអើហែងអើហែងថាម៉េចចង់ឲ្យបានទេអើហែងបានទេហើយបើថាគ្រប់តាមលក្ខខណ្ឌក៏គាត់បានអើហែងស្រួលណាស់អើហែងគេថាបបាអញថាស្រួលអើហែងស្រួលណាស់ចិញ្ចឹមបងប្អូនអញទាំងអស់អញមានចិញ្ចឹមទេអើហែងអ្នករោស៊ីចិញ្ចឹមអស់អើហែងស្រួលណាស់ចិត្តល្អណាស់ប៉ុន្តែអ្វីដែលគាត់ថាគឺកុំម្លងរបស់គាត់អានោះមិនទេអើហែងទៅថាលែងលែងឥឡូវហ่ะមិនទេណែអញចង់អញ្ចឹងអញចង់ប្រាប់ហែងថាកូននេះមួយប្រពន្ធនេះមួយគឺថាឲ្យវាដឹងថាយើងស្រឡាញ់ទី2ឲ្យដឹងថាយើងមិនបានទេចូលដល់កន្លែងខូចហើយមិនយល់ឲ្យវាដឹងក្នុងអារម្មណ៍យល់របស់វាដូចកែសង្ហៃមួយណាក៏វាដឹងថាអញស្រឡាញ់វាដែរប៉ុន្តែវាដឹងថាអញមិនបានទេវាតាមក្នុងចកាមានតាមអាណាចិត្តគេតាមអញយល់ទេប៉ុន្តែដល់មិនស្រួលមើលមុខអញវាភ័យអញវាយឃើញវាដឹងហើយឃើញវាដឹងថាអញស្រឡាញ់ហើយវាដឹងថាអញមិនបានទេអញចង់អញ្ចឹងតែហែងគប់គ្នាឲ្យប្តីដោយប្រពន្ធក៏ដោយប្រាប់វាឲ្យដឹងអញ្ចឹងថាយើងស្រឡាញ់អញ្ចឹងយើងមើលថែអញ្ចឹងឲ្យវាយល់កុំថាយើងតឹងរឹងអញ្ចឹងយើងអត់មើលថែយើងមើលថែហ្នឹងយល់ទេឲ្យវាដឹងថាយើងស្រឡាញ់ហើយឲ្យវាដឹងថាយើងអត់បានទេអត់បានទេពេលហ្នឹងបានទេតែយើងបានទេប្រពន្ធក៏អញ្ចឹងដែរឲ្យដឹងអាប្រពន្ធចំពោះប្តីវិញប្តីក៏លប់អញនិយាយហ្នឹងអញនិយាយអាប្តីដឹកនាំប្រពន្ធទេប៉ុន្តែកន្លែងខ្លះប្រពន្ធដឹកនាំប្តីអ្ហាដល់ពេលប្រពន្ធដឹកនាំប្តីវិញត្រូវតែលក្ខខណ្ឌចុងដែរបានទេពីពេលហ្នឹងបានទេយល់ទេតោះបានណា